ป้าหนูกำลังจับ10 วิแรกอ้าวทำไมต้องสวยไงเอ้าแล้วให้ผ่านสต็อปนี่ไงอ้าวแต่ภาพที่เลื่อนมาก็ไม่เห็นมีเธอสักอันนะที่เธอให้ฉันดูอ่ะมีแต่รูปฉันนะฮะเลิกชานะมะบัดเลิกเนอะเอิญอ้าวอะไร2 อันเหรอแต่เพลงข้างก่อนสมบัติเนี่ยกับตรารำโอ้มันจะเป็นตั้งแต่ Oppo มาเพื่อเดี๋ยว Oppo ตอบเลยถึง iPhone ป้าจ๋าติดไอ้ตรงที่หนูโกรธป้าใช่ป่ะเมื่อกี้ติดตรงนั้นแหละดูผ่านตรงนั้นทำเงี้ยตาเงี้ยทะเราต้องทำแฟดไปดูเลยค่ะพอเสร็จตรงนี้ใช่ไหมครับอันนี้ใช่ไหมได้มาเทเบาแล้วแกอัดบ้านเพลงรอมมาแล้วก็อัดเพลงรอมมาแล้วเปิดไปเลยจ้าสะอาดอัดบ้างสะอาดอัดไงมันเลือกสำรองจ้ามันเลือกสำรองบอลสำลันบอลเอาโจมาจะไหลเพลงมวยเสียมันเนี่ยใบเสียบ้องมาทำบ้านละไทยเนี่ยขมายเนี่ยกระเรปรางอเมริกบ้างนะมาทำพลังตุ้ยพลังทอมคลายตุ้ยคลายทอมเสียตะกอคณีบ้างนะไงนี่เอาบ้องไอ้แบบโปรเฟสชั่นอลบ้องนาไก่เมียนสวากูดบ้างนะสวากูดจ้าสวาไอ้กระบ้องสกอร์มาดับได้นักศึกษากรุ๊ปกระเกลียดบ้องบ้องสบู่ซิมแซ่โจไงนะไงได้คืนนะไงได้คืนนะไงได้คืนจะด่าสะอาดมาเสียซีมือมั้งบ้องสะอาดซีมือบ้องเปลืองโอ้ยมาดับดาวลูกไอ้ครับบ้องลวกกรบยางบ้องอัดกระป๋องปีเต้มาดับดาวเลือกกรบยางอัดแต่กระป๋องปีเต้บ้องสบายนะบ้องไอ้ช่างสะอาดเป็นเด็กบ้านเลยกูมาดับดาวมีตะกออัดแต่กระป๋องปีเต้อัดลวกบ้องพอเป็นนั่นคือลวกตะกอนะฮันนี่สำหรับชัดจ้าจ้ามันทำปลอกใส่ปลอกตุ้ยปลอกทำคลายตุ้ยคลายทำบ้องสบายอัดแต่บ้องไอ้ตะกอมาดับดาวคัสบ้องอังไอหรือกันลดไม่กระดบ้องมาโรยมาดับดาวมาจ้าเนี่ยลอยไม้ครบกระหล่ำกระเหลี่ยมดองจ้าสุดได้เนี่ยลวกสะอาดให้กูไอ้สลายนะเอากดบ้องมาเรนเสียเอามือมามองเสียเอามือมากับหมอยขโมยเธอมึงบ้านนั้นเปียจัดกันใหญ่ๆบ้านอาเซียนขโมยเธอนะบ้องนะจ้าเมียประโมสันไฟเบอร์เต้เมียนไปมาเรียงอ่อนพองมาเรียงอ่อนเนี่ยมาเตยควายสไนเต้นะใครเรียงอ่อนอัดมีสไนจ้าบ้องจ้าจำเรียบซัวจ้าบ้องบ้องกับตอนบ้องจ้าสกอร์มาดับบ้องไอ้
đây cho mọi mặt tha nè lụa nâng lụa ấy cứ lụa sầm rọ cha lụa sầm rọ bong cha bài bên hai bên một bên té một đôi chợ bánh bên té bong một đôi chợ shop bên té một đôi lưỡi soi bên té bong á cho nó sập đây bên trong sập đây thế trong sập bên đôi kia bên té cho nó sập corona mana corona bên tới bên mà bong rồi nhom bong mà đâm đã chặt cảไปแบบจิบบองสำลังจ้าบองโอ้ยสาวได้ดำใบให้ก่อนแต่ให้สาวได้มาเลยถ่ายกับเขาบองนะเพราะบางเคยมุกบองหรือครองกำราจันนะเพราะบางเคยมุกบองครองกำราจันนะเปิดไปเลยให้กับเธอบองเด็กชายบองมนบองกับทางมนตุยมันทำมันตุยมันโดนแต่บันนะมกเดือดซอนมีตู้ซอนปีสมัยปอดไปกระดานมาดับน้ำช่วยบ้านเปิดสำลังจ้าในนั้นก็เป็นสังวาซอสังวากระหอมจ้าสังวาดำไรสังวากระตรังกระกูดกระเพลอจะเป็นอะไรอะไรนะกระดอยบองบัดโรยไปโรยบองปล่อยเสียซะเนาะจ้าสะอาดเอาคนบองไอ้เนยแต่โอนเนยจะเปิดไปเลยอุ้ยหนักแค่สะอาดไหมดาวเอาได้เมื่อในคลองกำราเมื่ออยู่ตัวสะอาดตื่นนะอุ้ยสะอาดหมดเลยนะนั่นแค่สะอาดแล้วงดมวยเดตีไปแค่อาจจะมองดับดองนะไม่ได้แค่ดึงมวยเดตีไปแค่อาจจะมองดับดองโอ้อันนั้นคือสไตล์ประจำคลุนเวียเหม็นนะอันนั้นสไตล์ประจำคลุนเวียมองไปแค่อาจจะมองละโหดโอ้ยสะอาดนะเราก็สะอาดนะโอ้สะอาดนะเราก็ไม่ได้แค่เปรียบบ้านเต้มวยนาแค่ดึงนะมวยนาแค่ดึงโอ้สะอาดแบบโอนจ้าสะอาดอย่างนี้ว้าวงบให้ดาราส่งเข้ามาว้าวได้ผมใบชนะส่งเข้ามาว้าวหมกด้วยจันทราตีซอกสีมมโอ้ยให้กระซ่าบลังก่อนเลยนะแกโอ้ยหมกด้วยสีแดงเยราเป็นดังเต้โอ้ยสะอาดจากหนึ่งลูกน้อยสะอาดจากหนึ่งสะอาดอย่างน้อยไม่ไกลตัวซะนะโอ้ยกับเอาจะมองริงติ๊กกับเอาจะมอดจะไหวติ๊กกับเอาเพลย์ตุ่มเยียงทอมติ๊กกับเอาหมกทอมติ๊กกับเอาดอกสวัสดิ์ติ๊กกับเอากูดทอมติ๊กกับเอาบอดสกายชอนติ๊กกับเอาสักกระเติงติ๊กกับเอาสะอาดบัดนะกับเอาสะอาดบัดนะกลายเติมมวยน้ำเมียนตันติ๊กโยนนะกลายเติมมวยน้ำเมียนตันติ๊กเปิดไปลังนะกลายเติมมวยน้ำเมียนตันติ๊กโยนจะมองวิเหียงทอมติ๊กจะมองวิเรียเมียคราวติ๊กหมดวิเหียงเวียงติ๊กในวิตุ่มจะเหียงทอมเหียงติ๊กดอกวิเหียงสวัสดิ์ติ๊กก็กูดวิเหียงติ๊กสอดวิเหียงกระเติงติ๊กโอ้กับเอาสะอาดบัดก็ไม่สะอาดบัดนะก็ไอ้สะอาดบัดเปิดไปเลยจ้าบอสสอนแล้วมันตรงติ๊กไฟเบอร์ยำจมูกคืนนี้ตระเตะใส่สะอาดแท้บ้องเงี้ยเอาถือถ้าใส่สะอาดก็ตอบเรื่องดำดองแท้ใส่สะอาดเอากระบ้องเบอร์มันสะอาดในปีนากิสะอาดแท้อ๋อนะเมื่อบางด้านเล่นแบบบาจัดห้าวแบบบาจัดไว้อ้นแบบบาจัดอ้นจัดเจ้านะเมื่อแกอาจจะมองได้หรือมองอาจจะมองโลดนะสะอาดจังส่องใส่ปลากลูซันให้เป็นเตอนี่ปะนี่สะอาดตะกอนไอโฟนบ้ามือเดี๋ยวโป้มือกระหองสุดท้ายมาหน้าสุดท้ายเปิลเสียให้เดี๋ยวเปิลไปลงสนับจัดเสียต่างออกนี่ยมเนี่ยบอดดมปีประเทศไทยตะบงบอดดมกรอบโบขาเครื่องสมางเครื่องไทยสัตว์สำหรับเครื่องเมคอัพไอซอกระยำเอาบอสหลังเนี้ยปีประเทศไทยตะกอนต่างออกตุ่มพบโลกมันทับบองนั่นกระหลอกเหรียญนั่นดมไอหน้าเตะบอสหลังยำมีเลือดต่างออกแต่บางนะมันทับบองนั่นปลาหน้าเตะบองไอสกอร์ยำคือบางนะบองไล่เหลือเหม็นบองไล่เหลือเหม็นให้ช่วยจำลายใส่ให้ช่วยจำลายใส่โอนcho đi mình bong you know mỹ ní bong ôn sụp lại ní bong nèจำลายใส่ไม่เปิดไปเลยโอนไหนจะเหมือนนะชอบป้าเนี่ยemมาขมมแท้โอ้ยไม่รวยสะอาดนั่งชอบป้าจะเหมือนยำคังนะยำปราบยำตัวเวียมุกยำจิโอนจะปรามมองจ้าก็ไม่โดยขณีจ้ายำตัวเวียมุกยำช่วยบ้างก็เอาโดยขณีบองสลายยำแผลพ้ายำมันเชื่อยำเตยำทานนะไงวิจารณ์วิกระดาษไปเอิญตีวิจารณ์หนูตื่นยุดสักระดับนี้กระดาษนี้มาจำตีอ้อนเหรอบอกอ้อยมาตาอ้อนมาตาก็ได้ตั้งนานเราไปจิบบอกหนูที่รักจ๋าโอ้นเอ้ยจรุกเนาะคลักขมมแพนนาคลักขมมทงสังแพนด้าบออนแพนด้าบออนเหมือนวันดาเนอะนะแพนด้าวันดาบอเกแต่แพนด้าบอยมจ้ะแพนด้าบอยมบอสลายสุดท้ายจันทาเข้าปนสไลด์สลับจิตบองใจสะอาดนะเอาคนเปิดจ้ะนะ
ណាបងណាកែតែច្បោះល្មោះនៅកន្លែងនេះនៅឃ្លាំងអូននៅឃ្លាំងចឹងវារៀងមានហុយអូនណាឃ្លាំងចឹងវារៀងល្មោះច្មោះសៀហើយអ្នកបដាយខាងកូននេះភ្លៀងឲ្យមកអើបានមើលឡើងមកទេបងលេមុខយប់ថ្ងៃបាត់ប្រហោងអត់យេសាអូនសាអូនសម្លាញ់អូនឯងនឹងជាប់ចិត្តអូនឯងនឹងដកខ្លួនមិនរួចអូនឯងនឹងដឹងថាម្ដងដាំមិនមែនមកលេងម្ដងដាំមកពិតប្រាកដណែសួស្ដីបងសម្លាញ់ចំណាប់ចិត្តរបស់អូនទាំងអស់គ្នាសៀហើយនៅណាសៀហើយនៅកំតើអូនសម្លាញ់បងចាំតួឯងប្រុសពេលនេះតួឯងស្រីកំពុងរងចាំតួឯងប្រុសអូនម្ដងទៀតឲ្យប្រុសបាត់តាណាតួឯងប្រុសកំពុងសរសៃតែនៅទៅជាមួយតួឆ្នះណាបើមិនចឹងទេកំពុងតែចែចៅគេហៅថាតួរងណាពេលនេះកំពុងតែរងចាំតួឯងប្រុសប្រេសិនពើព្រលឹងណាតួឯងប្រុសរបស់យើងក៏អត់បានទេអូនអើយស្អាតតែមួយគ្មានពីររងបានទេអូនមិនរងបានរឿងសម្រស់ហើយណាអូនមៀតចាមៀតរងបានណាអូនមៀតអញ្ចឹងគឺមិនងាយមានទេអូន100គីឡូជាងនៅស្រុកយើងបានណាអូនណា100គីឡូជាងនៅស្រុកយើងរងពិបាកណាពើព្រលឹងចាណាបើថាគីឡូទូទៅគឺស្រួលរកតែនេះគឺ100គីឡូជាងនៅស្រុកយើងគឺរកពិបាកមែនទែនពើចារកពិបាកមែនទែនឯងធ្វើទទួលស្គាល់នៅក្នុងចំណុចហ្នឹងពើធ្វើទទួលស្គាល់ចាបងចាស្អីខ្ញុំមានបងចាបងឯងចង់បានរៀនស្អាតបងឯងចង់បានស្បែកសអីក៏បានដោយបងបាត់ចង្វាក់គឺធានាបង100%តែម្ដងចាបេះដូងបងមានអាណាបេះដូងបងមានវូចហើយអីគេសរសេរអីក៏មិនដែរណាពើព្រលឹងសេបងឲ្យត្រូវទីបើពើព្រលឹងចាបងដាក់អាទូរស័ព្ទនេះមើលចុះក្រោមទៅបងមើលពេលយើង live កាមេរ៉ាអូនទូរស័ព្ទយើងធ្វើអានខមមិននៅខាងនេះកាមេរ៉ានៅខាងនេះបងមានអារម្មណ៍ថាភ្នែកបងចង់សងាវបែបអូយចង់សងាវអូនសម្លាញ់ចង់សងាវណាចង់សងាវអូនសម្លាញ់ណាចង់សងាវដេតនេះលៀបលេបងបានអត់លៀបបានអូនលៀបបងមានប្រវេតតួឯងប្រុសគុណលោកខាហាចាតែមានคุยเรื่องของมันเลยได้แล้วค่ะหมายคุยกันมาហើយវើយតើឯងប្រុសមកហើយក្បួភ្លេងលេងបើកវាំងនោនสวัสดีครับម្ចាស់ស្នេហា อินเตอร์สโลว์เนี่ยចា slow มากผมเป็นคิงนะวันเนี้ยถ้าใกล้ติดดีจะเห็นตัวเพราะว่าเห็นนาแค่ครึ่งนึงพอไก่มันไม่เห็นเรามันจะเห็นใหญ่มากเลยนะเอ้ยเขาใส่กางเกงขาสั้นนั้นเนี่ยใบเตงแกทามะใบดงเวียให้ไอ้แกโอนหลังอ้วนหน้าก็มันเนี่ยตัวไอ้ปลามาให้เย่มกโดยหมายรวยเต้เดี๋ยวให้เกไปเธอแล้วไม่ต้องปั๊บเกเอาสบายใจนะสมเธอละโหดเดี๋ยวมกอ่ะไม่เป็นไรนะโอ้ไม่เป็นไรนะแกทำมกโอนมกโดยหมายรวยอ่ะเด็ดดีออนชัดบางพ่อชัดจะแพ้มาบ้างเด็ดดีเมื่อแกทำมกโอนโดยหมายรวยอ่ะเด็ดดีอยากเหมือนบน BTS ใช่ปะมีคนแอบถ่ายแล้วไปลงอ่ะโอ้ยก็ด้วยนี่มันเนี่ยจะบัดละโหดบอมีเลือกขบอดมีสไนจ้ะมีสไนอัดได้ดีกับจับอัดได้ดีใหญ่ใหญ่อะนี่กระบาดไมโครไม่ใหญ่นั่นมันยืนเฉยๆนี่มือเธอรกปีหนูแต่ก็ไอ้มีพอได้มวยบ่ไอ้มีพอได้ปียอมมวยติมาลายบัดนะมีน้ำหนักจะใจไปอัดบองมีนอ่อนจ้ะบ่ไอ้มีพอได้ปียอมมวยติมาลายบัดนะโอ้เดี๋ยวดีมองไม่เห็นเราทั้งคู่เลยเราจะลายยังไงเนี่ยปาก็ไม่เห็นมีก็ไม่เห็นโยนนี่ออกโอ้ยถึงคนน่ะทั้งวันอัดเตะก็เวทเคยอัดเวทเจ๊เกี่ยไปจ้ะคนน่ะไม่สไตล์เคยหนูก็อัดไม่เคยหนูสีกล้องมันแปลกๆสีเหลืองเคยย้ำหนูบางบอลเคยย้ำหนูไอ้ด่าเห็นชมพูติดมากจ้ะนะบอลเคยย้ำหนูอุ้ยแกะคมไหมไอโฟนไม่บันเกิดจะแกะอ๋ออันนั้นlà mồmไหมฮะมันlà mồm hay mồm mà nhỉ mà อ้วนจังเด็ดอ้นทัวร์ไอ้เคยแต่ก็ติดบ้านนี่อัดเคยมาง่อยเคินยอมให้ได้ยังรู้เรื่องยังพรุ่งนี้เขาหยุดเพราะว่าพรุ่งนี้ส่งเจนทีวีก่อนส่งยังไงเจนทีมส่งยังไงเขาหยุดกันหมดเอาเครื่องบินมาเดี๋ยวก็โอเคจะมาเนอะจะมาหายเมียสไนเปอร์ลังตรงวงไปบอกคุณกุ้งว่าป้าบอกว่าฝากซื้อสติกเกอร์หน้าโน้ตบุ๊กให้ด้วยสโลว์นะมะป้ายังมือเพียวอยากฟังเดดดี้พูด
nè à vậy à hay bạn chụp trang vậy tháo phải sắp phần vậy còn จำเรียบสัวบาทจำเรียบสัวบาทก็มองแล้วไง มองกล้องนี่จะป้ากล้องนี่มันไม่ใช่นะคะสุดได้มานังปลาอ้อยเสตยฮาร์โรว่าสุดได้ปลาอ้อยนะ สุดเดย์ใส่ตูดทอน เสตยฮาร์ให้ไม่ว่าจะเรามาใช้เสตยฮาร์นั่นจริงจอสิเลยจ้ะเมียแต่จนชราพี่ทำไมชราเนี่ยแต่เดี๋ยวนี้ทางไหนนำตัวให้เขารู้จักหน่อย จำเรียบสัวบาทยมชมัวออยเป็นประไดมาดามดาอากน คือลักษณะนี้คือไงนี่คือตรำตรึโอ้ไงนี่คือมาแบบตรำตรึเปิดไปเลยนะบ้องกอดกะโหลกลมสู่เรื่องกะโหลคือกอดหามสู่กอดจะเจ็ดไอ้นาเกสู่กะโหลกอดเตะตระอะไรดิ อะไร ก็ทำว่าน้ำหนักเท่าไหร่ 100 มวยรอยกะโหลสาแล้วอ้นมารอยนะมารอยเอาหน่อยกะโหลสาละนะให้กะโหลสากับhọ mùi đây nhomกะโหลทุกคนโอนแจงมารอยนะđây nhomกะโหลทุกคนคือมารอยไอ้กะโหลสากับhọเปิดไปเลยจ้านั่นนี่อ้นไปหลายกำราไปเคยทอดจังไงเปิดไปเลยจ้าผัวไอ้ใบยังไงคือสักอาจจะเคยทอดเลยแต่ไปต้องก็เรียงตุยอ้นก็จะแกงกรองเดี๋ยวดินะเพราะกี่มื้อกาปัดเดี๋ยวดิจะแกงกรอง เมื่อยังไงก็อย่างนั้นแหละเมื่อแบบไหนก็แบบนั้นไม่ต้องมีแจงแกตูดเติดอะไรหรอกทำลง จังแกงกรองอย่างนี้ องกองแกงออดเมียนเต้ สกองกรองอ่ะ องกอง สกองอ่ะ ออดสกอ อ้นไอ้แกงกรองไอ้แกงกรองลวกไอ้ได้บ้องลวกกระยางอ้นลวกลวกกระยางอัดตะกระป๋องปีเดียวไหนจังสะอาดปีจังอยู่เซ่บอกส่วนไหนไปอย่างไหนคลาดไอ้หนาคลาดไอ้แผลบอมอ้นจ้าอ้นไอ้คลาดไอ้หนาคลาดไอ้แผลบอมบอกไอ้บองดอกขันไอ้กระปลักเลยยี่ร่มใส่บองกระบอกมีรถได้จ้าบองเนี่ยลวกบองปีเตไทยตะอ้นปีไทยตะกระเตเอาตุกรรมผับโลกอ้นเนินหนากระติบานได้เอากรมคนที่มีแต่ไทยเด็กไม้ในกระเรอเมริกมีสลัดอ้นนะสวัสดิ์จุดอ้นสวัสดิ์ไอ้พลับเต็มดอกจ้า คุยกับใครอ่ะ จ้า คุยกับใครอ่ะ ยัยมือผิว พี่เหี่ยวปรับเหรอพี่เหี่ยวซัว จ้าผิวยำยัยมือผิว พี่เหี่ยวจังยายกับบ้องไม่ยายกับเธอ พี่เหี่ยวกันฮะแกอันจะได้จับพี่เหี่ยวจังยังไม่แกบางเอาสัวกอดบางเอาสัวกอดกระเตรียมชาวนะ เชยเก๋ไม่เชย มาดามหน้าไงนั่งไปเอาสะอาดรองไหนเอาสะอาดได้เปิดไปเลยงั้นนี่คือแบบ ต้องเป็นอะไรชะกุดปะเนี่ย งั้นได้จับบ้านมวยโอนจับบ้านเรียงสะอาดจะบองจัดการโอนสำลังนะจับบองจัดการเอาสำลังจ้างั้นนี่คือลักษณะท่ายังไปเอายังดังคลุนยังทางนั่นยังจับบ้านไอจ้ายุบได้บอมปีกับใบได้โอนจ้ายุบได้บอมปีกับใบได้เปิดไปเลยนะใส่ไอ้เดือนะจับบ้านชนมกเสียสันเปิดไปเลยเศร้าหมวยแค่ได้ดีปรับเพียค่ะสมัยแค่ เดี๋ยวดีปรับพี่เหี่ยวสมโอเค อันใหญ่ อันใหญ่ อันนี้อันบานเลย ไปบ้านเลย อันบานเลย ไปบ้านเลย อันบานเลยนะอันบานเลยเลือกกระมกลบได้บองไปได้จะรู้ได้ได้เธอทำไมนะได้บองอยู่มันได้ดีอยู่มันได้ดีอยู่มัน มาไพ่ปั๊ม นาเกกระเหาะสมออนแกบัน มาไพ่ปั๊มคืออะไรวะ 25ไง มาไพ่ปั๊มใบ ขายแกบันไงตานะ มาไพ่ปั๊มใบบองสำลัง บองสำลังก็บองไอ้สู้ก็อมปรางที่ก่อนเจนเลยหลายยูไอโอนสำลังนะมีมวยนั่งเจนหลายยูไอเปิดไปเลย ใช่อดใหญ่อยู่ชี้เจิงทอด ทอดไม่เป็นทอด ยำเจริญ ยุบไม่ยังไม่ค่ะ จองซีทุเรียน จองซีสำโรดนะเกติงสำโรดให้ยมพองติงบันยมให้ยมพองไทยแลนด์ยมแต่ยมโยโรยให้เก จังสีทำโลดตัวเรียนกับโปดก็ช่างไงนะ ทุเรียนสำโรดทุเรียนสำโรดอะสกอร์ไหมสกอร์ทุเรียนสำโรดอะจองยำทุเรียนสำโรด พี่สองคนหน้าเหมือนกันแล้วใช่ค่ะมีแต่คนบอกอยู่ค่ะ ถ้าเราพร้อมเราจะสวยและหล่อนะเอากระเบื้องก็แต่ทำไมแต่จะเตรียมสำรวจเด็ดดีปรับเปลี่ยนหรอมาจากมันชดบ้องมาชดบ้องด่าซอพี่หลิมวยให้บ้องแต่ยังรู้เอาด่าตังเลยโก้พี่หลิมวยให้เปิดเป็นเรื่องเตรียมเฟดแบ็กเตรียมอะไรให้ล้างอะไรให้โก้แน่สมบูรณ์เล่มบัตรว่าบัตรเบอร์บ้องจำติงมองเด็ดดีปรับเปลี่ยนหรอจันนะ จองย สัตว์ตะเคยสะอักเตยจอยมาได้อะไรมันเข้ามาด่าป้าดี ำทำไม นี่อะไรจะเมื่อสักนิดยังเดี๋ยวเรามีจัดการให้ อะไรใครอะ บอก ไม่ ว่า ต้องสนใจหรอก มันดาว่าไอ้กระเทยชิบหายนะเอ๊ ไม่ต้องช่างเขาไม่เป็นไรเธอ เต ไม่ต้องย้ายเอาเจเกโอ้ยยายกับเมียเมียตั้ง900กว่าจะไปยายเกทำ ช ไม อบจัด ยา การ ย เบียร์สัน ไม่ต้องโอเคยายยมกบาลไม่อดเมียปัญหาเต้เกอดยำธนามเกก็เมียน
กระบาลอดละออดได้เกยายพเงียวตั้งเกมวยเนี่ยอดมีปัญหาไปให้เกพยายามทำ นุ่มมาได้ดาทลักเลยแค่บอก ไม่ต้องช่างเขาว่าแต่พระพระแจ้แกทัวไอ้บองนะเวลาหนึ่งอาจจะมีปูดบองได้จอยไม้คนเองนะไม่ใช่ก็ถักเตยจอยมาได้ที่ปลายทำอะไรนะมาได้ปลายทำอะไรจังปูดบองอาจจะมีจอยไม้คนเองเป็นใต้ปูดยมถึงปีอะไรมีปูดจอยไม้เองจังเป็นคลาตัวใบปูดบางไอ้จอยไม้คนเองก็มันประกอบทาปูดเกเนี่ยเราเตะโดยปูดยังได้เดี๋ยวเลยบ้องจ้าจังมวยเทียดจ้าการแบบบ้องทาเกนั่งจอยไม้คนเองบางไอ้มาได้เตะแต่หมวยเกเหม็นบ้องเลยแต่หมวยเกเหม็นจ้าบ้องแต่หมวยเกบางไอ้เคยไล่ต่อบ างไอ้เคยกาได้เกนั่งรุ่นเราจำไงเหม็นจ้านะเคยเจอเราจำไงเหม็นให้บางไอ้เม็ดดังออดเขาจะวัดเกนี่เกิดดังคนปกได้เกปัญหาบางไอ้เมียนติ้งเอาไม้คนไหนเกหนึ่งบางไอ้เมียนติ้งเอาไม้คนไหนหนึ่งบางไอ้เมียนติ้งไปไอ้ไม้คนไหนเปียหนึ่งบางไอ้เมียนพอแล้วพอชอบใหญ่เกแต่บางไอ้หาถากเจอจอยไม้นั่นกินเมียนสับกรุบเอามาได้เกนะกินเมียนสับกรุบเอามาได้เกแต่อ๋อจ้านะกินเมียนสับกรุบเอามาได้ถ้าบอกหมายจ้าช่างเขาไปจ้ายำเยอะเลยเด็ดดียายต่อมีปัญหาเต้เร็วchị luôn tới nhom ở chạy tế bông công rộm nhom ở chạy tế nè nhưng mà chạy tế bông công rộm ấy cha nhom ở chạy tế hái nhom đơn thàปัจจุบันนั้นบองจะตีสลายจากก็มีรองไหนนะคือมีเพจจานจ้านะคือมีบอกโอนมวยจุ่มล้วนเป็นเพจจานนี่เชี่ยเยี่ยมแต่ถั่วข้าวเฟดดำใบโจมาเจยมโจมาจวนผลิตยมโจไอสิ่งเจให้เชี่ยเยี่ยมเอายมข้างเอายมเจตั้งให้ดำใบกัดวิดีโอนั่งสุดดำรวดจ้าbây tại vì ôn nó được đâm ruột cha nhưng hãy nhung cặp đâm cha từ bọc cô nữa á nhưng mà đâm thằng bọc cô nó cứ chia mà cha kể 10 này bò chả nhưng đâm thằng bọc cô nó cứ chia mà cha kể 10 này chả tái nhung xong đâm từ bọc cô luôn thả trẻ nè ไม่มีปัญหาเนาะรู้แล้วทีละมันมีรู้แล้วมันมีไม่ได้ด่านะคะคือปัจจุบันนี้บางโอนคือมีนแบรนด์นะมีนแบรนด์นะแกชี้เยี่ยมจวนผลิตยมhai đồng chi dương của account fake account ấy là bay cho mà chơi nhóm là bay nhóm chơi có tọt tàu bình hay là bay để nhóm chơi tọt tàu bình tới miền tây chơi số là bay quạt nắng cắt click nắng vô tập đầm rọt đầm ấy là bay là bằng bạc bèn nhóm chào chà chứ nhóm đam từ một con thằng trẻ ro ngại á chạy kia ro từ dù ai miền lối rư con mình miền lối con nhóm ở đây từ xong dù anh ta này dù ai miền mà rỗi miền là lá con nhóm ở ban từ xong dù anh mua là lá đài nè dù anh miền rọc cao là lá con nhóm ở ban từ xong dù anh mua là lá đài hai ba chục bàn là cáคือชมลวกชมโยสมาตะเกียบชมมาลวกนะจ้าไปเพื่อชมลวกเดี๋ยวไปหัวเสียนจะบอมโอชมจ้ามวยเป็นเทียบบอสจะอยู่ไอ้จ้าเอาจากพบโลกได้เก่งงับเอารัวใส่อยู่ไอ้ก็ยมมันดังใครเจ็บคลำอยู่ไอ้เนี่ยเธอพี่ไอ้ได้จ้ารุ่นได้เรียนขลุ่นย่อมหัวเสียได้จะชวนผลิตนาเก้ด้วยก่อนเด็กยืมดามชอบผลิตแปรนาให้มันเลยคนไอ้เนี่ยมาจะเตะนะให้ยมรุ่นนั้นนะให้ยมรุ่นนั้นคือเราคลุ่นปวดยมตัวโอเคมันจังบัดชื่อยืมเตะปวดมันเลยยมอาจารย์เจตัวแบบไอ้ดับยมไม่คือมาจะเจได้ยมไอ้ยังชมมีสิ่งใดใช้ที่มาจะเจเตะโอเคจ้าปักหมดเลยลูกจ้าปักหมดเลยจ้าอะไรดีอย่างนี้เพียวต่อให้เพียวสบายใจต่อตอนนี้เพียวไม่สบายใจละ เป็นไรไม่สบายใจสบายใจกับไอ้นั่นแหละไม่มีปัญหายายต่อนะเกลือที่รักยายก็มาอยู่ตรงนี้ได้ดีจังใหญ่ไอ้ครั้งจะมวยเพียวกับปรับเพียวทำไมจังใหญ่ปรับเพียวทำไมปรับเพียวต้องทำมันไอเต้ไม่มีปัญหาปัญหาเต้ปัญหาคือยมตัวโยบานปัญหาเต้ยมหมดมีปัญหาเต้นะเกสกูดไม่เป็นไรก็ยมจูบมาสับกระบะให้ได้ดีเนาะนะเจ้าหนึ่งโยตึกตัวผลิตเพลิงเนาะฮะเจ้าหนึ่งโยตึกตัวผลิตเพลิงเอาน้ำไปดับไฟไม่เป็นไรเกอะไรนะลืมอะไรนะลืมพลิกเก็บพริกยำทะนำก็เลยแบบอัดมีปัญหาเต้เนาะยายต่อเชื่ออะไรเนี่ยบอลยันเชื่ออะไรเนี่ยบอลตีสลันจ้าโบตีสลันเจียยมพองนะเอาคนบองรีสปอร์ตบองเอาคนชนะจ้าใครอยากดึงพองไอ้นี่เตรนับnhiềuนึงở dân rồi nè công ty khoa mình đừng mua sao bon cha bà tái nhưng thân dễ phụ đừng thương sao bon phụ ที่รักป้าต้องดึงด้วยเจเซอะไรมาอันมาเนี่ยสดาบ้าจังใหญ่ไม่ก้อนมันใหญ่มันยังช่วยอ่านก้อนสดาก็จังดังไงนะเนี่ยพี่บองเนี่ยเพราะว่านึกบองอ้อยคนครับคนนึกโดคนเนี้ยนึกได้แค่นี้นึกโดคนเนี้ยบองสำลักยังใหญ่ฮะไม่บ้านเด็ดดีสปอร์ตทมไหมฮะเชี่ยวสุดทางไม่เป็นสปอร์ตทมไหมฮะไม่บ้านสปอร์ตทมไหม
ปวดท้องตั้งแต่กำเนิด ตั้งแต่เกิดปรับเก๊ ปวดแม่ยำตักโกเจริญ ฮะ แม่ให้ยำโกโก้เจริญ มาเอายำโกโก้จาน ใช่ อันนี้หาไอ้ หมวด อันนี้ อะไร ซาทำไมหายรอหนึ่งวะ อะไรอ่ะ ปวด บัวทม ปวด ทับพัว ปวด ตะพัว ปวดยัยเตะวะปวด พัว ปวด พัว ปวดกับปวดนะนะปวดท่อมเพียวสู้ทักก็ต้องทักกระโดดกดยำโกโก้จานจ้าก็ถ้ามากดยำโกโก้จานมาก็กดยำโกโก้จานจ้าที่เดือดสู้อัพออนเลยทานเลย จำเรียบตัวว่าโอน เพลงมาดับตัวที่เดือดสู้แต่ก็ จำเรียบตัวต้องเอาคันนี้อ่ะ สลังเอาใจเราให้บอกเอาบอกได้ดีกี่คำเอาอย่างได้เอาเพียวบ้านนั้น บ้านถ้าที่รักจังให้เกมเคินดอก็เธอต่อ เนาะจังกี่ครั้งดอกยังมันมีดอกเต้ดอกยังสวัสดนะ เคินเฮดมิว ดอกยังสวัสดยังไม่ดอกเต้นะเคยไปได้ปลดบอลยังสบายใจจำนวนเมื่อเตอร์วิเมียกระไดซอกนะเอาคนอ่อน แกบอกว่าอะไร โอ้ยอะไรก้อนบ้างป้า แกบอกว่าอะไรเมื่อกี้ที่ ป้าเห็นเราสองคนแล้วเคยยังปีเนี้ยเตอร์เกสบายจัดนะเคยคู่เราอ่ะมีความสุข เอากอนบองสำลัง ก้อนยมเนี่ยโอนจากก้อนยมโอนไปเคลียนกระโรเรื่องไปไอกระโรเรื่องไปงวยเก่งกระโรเรื่องได้เคยแต่จังโอนกอนซะนะกอนเป่ามา อะไร ก็ตึงมาตอนไหนมาเธอบอกนะให้ไปได้ช่องเขาว่าให้พัวน้อยก็ได้ไปได้ช่อง ไฮปะไดทม นะจ้าลูกเอาพองเตอร์จ้าฮัลโหลบองฮัลโหลจ้าฮัลโหลบองสำหรับจากอัคเนียจ้าถือสู้บอกโอ้โจมาช่วยเสียยังมาแดกมวยมาแดกปีพองบองมาทับบองมาไทยเลยขมายในกระไรไปอัมไปจะบองช่วยเสียมาแดกใบเจียบองสมัยนี้มาทับพลาสู้พลาเข้ามาคลายปืนคลายเข้ามาช่วยเสียอัคเนียมันจะบอกไอ้จังซ่าปิดบ้านเดี๋ยวจบมาสมัย ที่รัก นี้ พูดเร็วไปเดียวฟัง you know I'm the ยมคือลักษณะทางสกไม้คือใบบันดาแต่ใต้ในสกนี้คือยมมีมตระเพียบยมมีประเดี๋ยวจะเพนดาถ้ายังประเดี๋ยวจะเปิดขึ้นนี่แซ่แกมีมตระเพียบแต่แกมีประเดี๋ยวจะบันดายมมีมตระเพียบแต่ยมมีประเดี๋ยวจะเพนดาโอเคนะให้ตั้งใจจะเปิด ปวดหัวจังเลยหัวมึนมากเลยแก โอเคจะเดี๋ยวสู้มองจะเดี๋ยวสู้ปาเรบเขาอยากให้ปาเรบให้เข้าฟังหน่อยเรบเพลงวันหน้าหน่อย ไม่ก็ต้องดึงเซ็ตทำถูกเลยได้แค่นี้ เราทำวันความมีบ้าบ้านมาร้อยไปเลยนะมันยังรับเอานะหนูนับให้นะ1 2 3นะ ไม่ได้ได้เซ็ตทำถูกเจิงอะไรก็ไม่รู้เจิงอะไรไม่รู้ มาจังไอ้เกตียดนะไอ้เชื่อบ้านหน้าไหนเป็นธรรมดานะเปิดมาหลังนะยังใจเดินจะไปกับอะไรนี่บ้องจากบ้านสงว้าบ้องยังตัดทางเอาไปห้ามอดเดี๋ยวดีมาอยู่ลูก ทำไงแก โอเคเดี๋ยวดีถอยตรงนี้นิดนึงนะคะ ไม่จังอยู่ตรงนี้ ถอยนิดนึงเพราะว่าไกลไปมันไม่เห็นน้ำแบบนี้มันมองไม่เห็นหนเพราะว่าเราต้องโชว์ตรงนี้ให้ดูพงว่าหนูผ่าตัดไม่มีแผลหนูตรงนี้โอเคให้ตรงนี้โอเคเนี่ยค่ะเห็นปะเนี่ยมา อ้วนนะเนี่ย เซรั่มบัตรสังวาอ้อนส้มเฟดแบ็กเซรั่มบัตรสังวามวยก่อนให้ส้มเด็กก่อนนะเอาเซรั่มบัตรสังวาได้ให้มวยก่อนแจ้แต่เธอบางกวด เธออะไร ป้าชอบพุ่งคลายเซรั่มแตกลาย ทำไมมันเยอะไป จ้ะอะไรฉันบอกหลงสัน เจอกัน ค่ะลูกเจอกันนะจ้ะ เจอกันพรุ่งนี้ พวกนี้เกชอบเธอกาไทยแลนด์ ตรงนี้เกมไปมา เธอทำอะไร เอาเกมเมอร์พวกติ๊กบัตรสังวา โอ้ยจะเคินอกหนกอยู่แล้วนะ โอ้ยอกนกหน้าล้างดอกกอจังอกนกเกลา เนี่ยพอแล้วแค่นี้ก็พอแล้วเนี่ย โอเคไม่ให้ดูตัวนี้ มันจะเห็นตูดแล้วไม่ต้องเมอก็ได้ จะรู้ก็รู้ว่า ไอ้กันดูแตกลายแกแตกลายได้เขานึกป้อนเขาปิดนะมา ค่ะคุณกุ้ง ปลามันเน้นไปมันจะเห็นพงอืดปาดีเจอกันนะมีความห่วงเมียใช่ค่ะเขาเป็นคนห่วงเมียเพราะว่ารักเมียมากนะคะโอเคบ้องทำบัตรว่าเอามาสรมบัตรว่าเตอร์สรมบัตรว่ามือก่อนมาสรมบัตรว่าบ้องสลายบ้องเตรียมมาแล้วมึงไอ้เมื่อกระบาปุยยมน
นะเรียกว่าอะไรเป็นเมียพี่เอนเตอร์เทนค่ะที่รักเอนเตอร์เทน ไหวกับบานแม่ เสียอ้อยมาเนี่ยมวยพ่อมบอลจ้าเสียยังมาเนี่ยมวยพ่อมบอลอยู่ที่สลายสำหรับเจ้าตัวเคลียร์จ้าแนะนาใกล้เด็กกดเมียนไปอย่าง5 ว่านะแนะนาใกล้เมียนไปอย่าง2 ว่า2 ว่ากระหอม2 ว่าดำไร2 ว่าทงการ2 ว่าไรหรือก็2 ว่ากระหอม2 ว่าในซาตะบอกไอ้ทอดจ้า2 ว่าในซาตะบอกไอ้ทอดอาหารปลาหรือก็2 ว่ากระบอกไอ้สระโกนหรือก็2 ว่าในซาตะบอกไอ้เรียบเล่ให้ถั่วสบายสดางเตอร์วิโทไอ้ปลา2 ว่าสนามโดมาโต้สนามมาแหละตะกระด้างจ้าสนามไอ้มุกคำสนามไอ้เวียกัดไอ้เสียงใส่บ้องตะหนีบัดนะบ้องนะตะหนีบัดบ้องกรอนแต่ท่ามันเจ็บบ้องนะมันเจ็บเป้าไปแล้วมันเจ็บเป้าไปแล้วกรอนแต่ท่านะกรอนแต่ท่ามันแม่เรียบเพลียมบัดเพลียมเตะแต่มันแม่เรียบเพลียมบัดเพลียมเตะอันนี้คือจิตเล็บขี่บ่าช่างเรียบเตะบัดมาดองติ๊กมาดองติ๊กบองจ้ะเรียบเตะบัดมาดองมันติ๊กมาดองมันติ๊กนักบองสมัยสนับจัดโอนจ้ะห้าชั่วโมงเว็บเป็นคือกระหลูตาบอดี้เซรั่มใต้ได้ซาแต่วิช่วยถ่วยสบายซอวิจัยชั่วโมงเจี๊ยเซรั่มกระดาษนะและนี่พบเป็นในวิตามินซีบีซีนะคอลลาเจนนังสารเทียดออกระหาทาเบบี้ออยนังเปรงนังสารเทียดเปรงป้ามันมองไม่เห็นมันเหมือนดูเราก็หกมันไม่เห็นทาแต่ละมันไม่เห็นนะคะ ก็ใส่แต่ลีโอมาไลฟ์เกมเมอร์ นะบองปอนมานะโดยปัวยำตัวปัวยำยำเวียปีดองไอ้บองปัวยำยำเวียปีดองไอ้ยำเวียดาวกี้มาดองยำเวียกอนไซยำมาดองจ้ายำเวียดาวกี้มาดองยำเวียกอนไซยำมาดองบองสลายจ้าใต้บองไอ้เมื่อไอ้มิสนังเวียไอ้ต่างบองสลายนะ2 ว่าโซ่2 ว่ากระหอม2 ว่าไร2 ว่าอายุชนะไม่กระบองคือตนีจีดอกบองโยตั้งไงสามาก็เด็บสามมาแหละตะกระดาวสามไอ้กระดาวไอ้เด็บมาซาบองฮะบองเรียบนะไอ้เมื่อขังขนมจ้าบอกไอ้บอกอ้อนเมื่อขังขนมบองสลายแต่หลายไปใส่เหม็นเต้นเอาบองไอ้นังจ้าอันนี้ขังขนมบอกเวียเปิลเปลืองขังขนมวิ่งกับแบบนี้ให้เด็บไปเดี๋ยวยังแต่นี้บางนี้คือนี้อัดเมียนจังเฉยจะทะเลตะลุเตะจ้าอัดเมียนจังเฉยจะทะเลตะลุเตะบองคือขับบองสรอมกระติกแมวไผ่บุญแค่บองสำลังยมลวกมาบุญชนะไม่ได้บองนะยมลวกตั้งปีเมียนแต่ยมลวกตั้งไอ้ละโหดอมเมียนในวันใครเหมือนล้อมมาวันเขาปีมาเป็นนางบองปะใต้เอาไว้ได้สำคัญนะคือประดาตะเลกนพีบบ้ากนพีบบ้ายมอัดล้อยมเหม็นตาสู้ลวกบองยมเหม็นตาสู้ลวกมาละโหดอตะบุญชนะไม่บองสำลังจ้าปลาตะบองสมัยไงเมียนสนามแบบนี้อุ้ยดารากระสีไอ้สบายสะอาดไหมเนี่ยเมียนกระสีไอ้สบายสะอาดไหมบองแบบชีไอ้บองปลาสรมยมไงเรียบให้เรียบเลยไปเลยไงเรียบให้เรียบเลยไปเลยหรือก็เลี้ยจมูกเล็กบานเรียบกับบานได้นะหรือก็เลี้ยจมูกเล็กจำเรียบกับบานได้บองสำลังนะไงเรียบให้เรียบเลยจำเรียบกับบานได้นาใกล้ไปซ้ำสวาซอสวายุชน้ำซ้ำกาตะบ่าวซ้ำกาหลวงซ้ำเลยตะกร้าไกลนะบองมาซาไกลหนึ่งมาซาชาดองระตะอ๋อจ้าในนาใกล้ได้ถึงงนนายน้องมาบองมันโปะกล้าไกลกับมาป้วนหนึ่งกับไปกูดหนึ่งกับเพลอนางใบกาเปียกับไม้ล้างสวาบองมาป้วนยำตัวบองจ้าใบมาป้วนยำดังถึงยำเนี่ยทรอกสำราโกนเต้นะบองมาป้วนยำดังอ่ะยำคือจำเลยได้ทรอกสำราโกนรถบองบอยมือเนี่ยเมื่อดังเต้ให้ยำเวียปีดองไอ้บองสำลังจ้ายำเวียโกนมาดองยำเวียดาวสัตว์มาดองจ้ายำเวียโกนมาดองยำเวียดาวสัตว์มาดองบองให้บอยมาป้วนยำอัดเมียนเอ็มมากระดูกให้บองจ้าบอยมาป้วนยำเมียนเอ็มมากระดูกบองสำลังมันเจ้าเนี่ยตึงงนบ่ในนายบองมาป้วนกล้าไกลกับมาป้วนนั่งกับไปกูดในนาใกล้ได้เมียก็แบบน้องจ้องโยบได้ปรังจ้าบองเอายำตัวเสด็จบิกินีตรบได้ปรังตามหมดสมดเอาไหนเรียบหายดับไม่ตีเกล้าจำจ้องทะเลสมดนะเรียบหายดับตีเกล้าจำจ้องทะเลสมดในนาแกทับบอลยำหัดปราณรอท้ายยำชิมยำจ้องมันสบายยำหล่อเอาเรียนยำสะอาดโอ้ยสะอาดตัดยำทะกาเฮงเอาแต่หายตะอุดเรียงโอ้นะเสด็จบิกินีให้เอาไหนเรียบเวียดดับตีจำจ้องหายตึกสบายเปิดเจ็ดสลาวก็ฮันนี่สนับจัดนะเลขก็ซอแอฟเล็กมวยซอแอฟเล็กมวยบองมาดอกเบี้ยประบานปีไข่มาดอกเบี้ยประบานปีไข่ฮันนี่สนับจัดบองต่อขณีไงนั่งไปนั่งไอเปิลไปใส่เหมือนเต้นรู้จะบองอะไรไปใส่ปีดับเวลาปีดับเวลาบองแจ่ปีดับเวลาปีดับเวลาเปิลไปเลยแจ่ปีดับเวลาปีดับเวลาบองปีดับเวลาปีดับเวลาเนี่ยนะแกยกบอลขมันเล็กกดน้อยไปเลยกับบ้านยมแจ่เนี่ยนะแกยกบอลขมันเล็กกดน้อยไปเลยกับบ้านยมบองเนี่ยนะยกบอลขมันเล็กกดเลยไปเลยกับบ้านยมเล็กกดไปเลยกับบ้านยมบอลสบายปลาตะเขาจะบองปีดับเวลาเต็มมาดอกปีแบบไพ่ปุ่มใบปุ่มโบสันบักให้เนี่ยนี่สำหรับเนี่ยเสียจ้าทีละเด็กบอกว่าตะเขาเนี่ยช่วยเสียยังไม่ได้มวยปุ่มโบสันบักให้เนี่ยขนมไปนี่นะฮันนี่สำหรับจัดลวกชุดบอลแต่ไหลไปใส่ปีดับแต่ดับเวลาเตะจ้าปีดับแต่ดับเวลาเตะปีดับแต่ดับเวลาเตะฮันนี่สำหรับจัดจ้าบองพอเตอร์คนพอบันเจาะยำอัดกันหนอดไอ้ท่าโอ้ยเอาไหนเรียบเตอร์เยอะไปประมาณคือชีบองสมัยยังเขาขี้การสกายยังเขาขี้กรอนแต่สรุปบอลยำนี่เหมือนเรียบปบัดปบไปหน้าบองสนามสงวาซอสวากระหอบนั่งเหมือนเรียบปบัดปบไปเวียบัดดองติสนามกาตะบ่าวสนามรวมโตสนามเด็ดดาวสนามเวียกัดจ้าโดยยำเวียปีดองให้ไหวมาปูยำนะยำเวียปีดองให้บองสำลังนะ
ខ្ញុំវាពីដងហើយបើទៅលើបងឯងមើលស្បែកខ្ញុំហើយបងឯងមើលសាច់ពោះខ្ញុំណាបងឯងមើលស្បែកខ្ញុំបងឯងមើលសាច់ពោះខ្ញុំបងបងឯងប្រើបាត់ទំនុកចិត្តបងគឺស្បែកពោះបងឯងស្អាតហ្មងចាលាបតែអ្នកតងន់តែនាំបងឯងបំពោះឲ្យក្រាស់ណាក្បាលពោះកប៉េះគូលកផ្លូវដើម្បីការពារកុំឲ្យបងឯងឡើងសង្វាណាអ្នកដែលមានសង្វាបងឯងយកទៅពេលបងឯងតនេតនេចឹងណាមើលទូចឹងបងឯងលាបបដាបដាមកទទួលទៅបងឯងលាបអសលុញវាណាបងព្យាយាមម៉ាស្សាវាច្រើនដងប៉ុណ្ណាបងនឹងបានស្បែកស្អាតលឿនប៉ុណ្ណឹងណាបងនឹងបានស្បែកស្អាតលឿនប៉ុណ្ណឹងបងចាលេខកូដនៅពីលើក្បាលខ្ញុំបងពី10 $10ណាពី10 $10បើព្រលឹងសម្រាប់ចិត្តណាពី10 $10បើព្រលឹងសម្រាប់ចិត្តរបស់ខ្ញុំចាពី10 $10ពី10 $10បើព្រលឹងសម្រាប់ចិត្តពី10 $10ពី10 $10បងណាគេយកបងខមមិនលេខកូដអក្សរ Afflex មួយអក្សរ Afflex មួយបងលុយបាត់320អូនលុយបាត់320ទាំងថ្លៃដឹក30បាតស្មើនឹង350ណាកូនណាពី10ណាប៉ុណ្ណាចាបងប្រើតើអត់ខុសចិត្តទេមិនថាប្រុសមិនថាស្រីរបស់ចង់បានស្បែកមាត់រលោងបងជឿតែថាម្ដងខ្លួនរបស់ម្ដងដាអត់មានស្នាមទេណាម្ដងខ្លួនរបស់ម្ដងដាអត់មានស្នាមអីទាំងអស់បងឯងប្រើបែបទំនុកចិត្តបងចាសេរ៉ូមបាត់សង្វាត់របស់ខ្ញុំនេះបងណាសំបជ័យមានសារធាតុប្រេងចំនួន10មុខមានវីតាមីន C វីតាមីន D collagen ចានិងសារធាតុគេហៅថាបដូលរបស់ប្រទាលកតុយកពើគឺអាឡូវេរ៉ានឹងឯងចាបងប្រើទៅណាស្បែកបងឯងមិនត្រឹមតែសទេស្នាមកាត់ល្មមស្នាមកាត់តបៅស្នាមអាឡែកទឹកក្តៅចាស្នាមបងឯងសង្វាយូរឆ្នាំសង្វាសម័យអត់ហាត់ប្រាណសង្វាក្រោយសម្រាប់កូនឬក៏ស្វាសាយើងធ្លាត់អត់ហាត់ប្រាណឬក៏យើងលាបឡេចាហើយមានសារធាតុកាត់ច្រើនធ្វើស្បែកយើងស្អាតហើយប្រេះស្ដាងហើយប្រេះបងឯងយកទៅលាបទៅលាបហើយលាបលេពីលើឬក៏លាជាមួយលេហើយចាំលាបក៏បានដែរបងណាគេផ្ដោតទៅលើតែសង្វាទេបងឯងយកម៉ាស្សាឬតែញយដងឬតែល្អហើយសេរ៉ូមខ្ញុំមិនមែនជាភេទសេរ៉ូមកុហកអីណាសូមកុហកលាបទៅសណាលាបទឹកជីវិញក្នុងអ៊ុញអត់ទេអានេះគឺក្លូតាបំពន់ចាក្លូតាបំពន់ខ្ញុំចិត្តធ្វើអីគឺមានសារស្អីច្បាស់លាស់ដល់បងឯងមើលពោះខ្ញុំផ្ទាល់ខ្ញុំវះពីដងហើយបញ្ជាក់ហើយបញ្ជាក់ទៀតណាអត់មានស្នាមអីមកកណ្ដុះទៀតបងណាវះដោះគីម្ដងវះកូនស្រីខ្ញុំម្ដងបងពីដល់ពីនេះមកដល់ពេលតម្លៃ28បងប្រម៉ូសិននៅក្នុងពេល live នេះបងសម្លាញ់លោកជបងតម្លៃផ្សាយកំពុងតងន់ប្រើបានបងអត់មានសារធាតុប៉ះពាល់ដល់ក្មេងទេបងឯងលាបទៅការពារកុំឲ្យបងឯងប្រេះសង្វាចាពី10 $10ពី10 $10ទៅណាលេខកូដអក្សរ Afflex មួយ F for free F for flag មកណាលេខកូដបងយកបងខមមិនអក្សរ Afflex មួយបងកុំបាច់តម្លាក់លេខទូរស័ព្ទអីចាកុំបាច់លេខទូរស័ព្ទកាចោលខទៅបងអក្សរ Afflex មួយអក្សរ Afflex មួយបងអក្សរ Afflex មួយអក្សរ Afflex មួយបើព្រលឹងគឺស្បែកពោះបងឯងគឺស្អាតសាហាវចឹងបងចាស្បែកពោះបងឯងគឺស្អាតសាហាវចឹងបងបើព្រលឹងចាខ្ញុំឲ្យជួយឲ្យបងឯងមើលផ្ទាល់ចឹងបងណាខ្ញុំឲ្យបងស្រឡាញ់មើលផ្ទាល់ចឹងបងគឺស្បែកយើងស្អាតចឹងបងអក្សរ Afflex មួយពី10 $10ណាពី10 $10បងប្រើបែប amazing បងណាបងប្រើបែប amazing ហ្មងហាន់នេះសម្រាប់ចិត្តរបស់អូនចាគឺខូចវាឡើងស្អាតចឹងហ្មងបើចាឃើញស្បែកពោះយើងគឺឡើងស្អាតឡើងរលោងចឹងហ្មងបងនេះហើយបងឯងមើលស្បែកពោះខ្ញុំមើលអត់ដឹងថាខ្ញុំជាមនុស្សដែលសម្រាប់កូនហើយឆ្លងកាត់ការតងន់នេះបងព្រោះស្បែកពោះក្បាលពោះយើងគឺហាត់ណែនមានយាស្តិកស្តោកទេវាជួយកតុនកោសិកាស្បែកពោះយើងខ្លាញ់របស់យើងនឹងឲ្យតឹងល្អទៀតនេះបើមើលស្បែកពោះខ្ញុំណាស្បែកពោះខ្ញុំបងស្រឡាញ់ចានិយាយមិនថាចេះថាចោះឲ្យបងស្បែកពោះមនុស្សស្រីយើងទូទៅពេលដែលសម្រាប់កូនហើយគឺអត់មានមកតឹងហាត់ណែនចឹងទេតែបងឯងមើលក្បាលពោះខ្ញុំចាពី10 $10បងចាពី10 $10បងសម្លាញ់ចាពី10 $10បងប្រើទៅណាអំពូមីណាស្បែកពោះយាធ្លាក់ស្នាមសង្វាស្នាមកតបៅស្នាមវាកាត់អីបងឯងប្រើទៅអត់ខុសចិត្តទេហានីចាប្រើទៅអត់ខុសចិត្តបងពី10 $10បើព្រលឹងចាបើព្រលឹងពី10 $10ពី10 $10បងណាអូខេសូមអនុញ្ញាតបិទអូខេចូលដល់លេខបុករបស់យើងលេខក៏អក្សរ Afflex មួយអូនអើយលេខរបស់អ៊ីលេខកូដមួយម្លងហ៎អត់ជិះមកទេចេះដាក់តាំងពីមុនហ៎មកយើងពីថ្ងៃមុនតាក់ពីកេះទៅអស់ហើយហ៎ហើយយើងប្រហែលដល់តិចហ្នឹងហ្នឹងតែលោកបាននេះមកលោកហើយយ៉ាងនេះឥឡូវចេះមានតិចទេនៅខ្មែរមានដែរតែមានតិចនៅនេះគឺមានតិចដែរអញ្ចឹងកំណត់តែមនុស្សតែ10នាក់ក្នុងបន្លាយខ្ញុំមកឲ្យតែ10នាក់ឯងបងចាក្នុងបន្លាយខ្ញុំឲ្យតែ10នាក់ព្រោះខ្ញុំត្រូវការធ្វើទីផ្សារឈុតមុខខ្ញុំដូចគ្នាប៉ុន្តែខ្ញុំវាអត់ស្តុកណាប៉ុន្តែខ្ញុំវាអត់ស្តុកបងអូខេតោះឈុតមុខអូនថៃខ្មែរកូរ៉េប្រាំងអាមេរិកបងតិចមកទាំងអស់បងអូនឡើងលេខកូដអត់អ៊ីអត់មានឡើងអ៊ីនធឺណិតអ៊ីអត់ឡើងសោះមើលឃើញហ៎ណាចូលដល់ឈុតមុខហើយនឹងសរោមហាយ៉ាណាហាយ៉ាមានដែរអូលក់អីទេបងហាយ៉ាមានប្រាក់បាច់យើងមានតែខ្មែរចាប់អត់មានអីលក់ទេលេខស្បែកអូនមកលេខស្បែកវិញលេខស្បែកមកបងយកពី10យកខមមិនលេខកូដអូនមកតម្លាក់លេខទូរស័ព្ទឲ្យបើអូនយកតម្លាក់លេខកូដមិនតម្លាក់លេខទូរស័ព្ទឲ្យបើសម្លាញ់ពី10 $10ណាពី10 $10បើពី10 $10មិនចាំបាច់នេះឲ្យអូនសម្លាញ់
มันจำបាច់តម្លាក់លេខទូរស័ព្ទទេតម្លាក់តែលេខកូដទៅបានហើយ មានអូនឲ្យចូលទៅតាមណាតម្លាក់លេខកូនខ្លួនមិនគេតម្លាក់លេខយក Vẽ smile kia rồi. បងកុំតម្លាក់លេខទូរស័ព្ទបងប្រយ័ត្នចោលខទៅបងចាយកចោលខទៅបងតោះលេលាស្បែកមុនមកលេលាស្បែកមុនពើព្រលឹង Không không. ណាយកមកដាក់ខ្មៅអាធំញ៉ាំមានអត់ហ៎លើខ្មែរ Mà khóa có hết lấy đi đi chơi. Đắp mày. អស់លីងលើខ្មែរ Và tôi nó. Ỏi. Mình đi chơi gì mày. អត់តែទុយអស់នៅ Mình nhìn thấy mình tạo. Nhưng mà mình từ sau 30 không. មានតែអាទូចតិចតួច Mình để. អត់ទុយក៏អត់ដែរអត់មានរកទេឥឡូវលក់ខ្លួនម្ល៉េះ Chân miền lề. À máu thì chân miền này thả. Máu oan miền là nè. ចាអស់ហើយ ត្រូវសុំពីនេះទៅ ใช่คือมีต้อง stop ครับ អាធំអី เนี่ยพวกเนี่ย មានទេ បាទ អូខេចឹងអីបញ្ចេញនេះឲ្យគាត់សិនចាតោះលេពើប្រឡឹងធានាសខ្ចីសកណ្ដាសស្លេកសបែកភ្នែកសដោយសារមេដាមដាធ្វើឲ្យបងសមកណ៎ណាគេដែលខ្មៅលៀបលេអីក៏មិនត្រូវណាលៀបលេអីក៏មិនត្រូវដូរច្រើនប្រេទេតែមិនសបញ្ជាក់បងលេរបស់ខ្ញុំគឺប្រើទៅដើម្បីស្បែកសបងចាលេរបស់ខ្ញុំថ្ងៃមុនមានអូនម្នាក់គាត់ឆាតមកសួរខ្ញុំថាបងដាលេខ្ញុំលេបងឯងមានដាក់រង្វាន់មានរង្វាន់អីគេអត់បងអត់មានលេឬអត់មានរង្វាន់ទេហើយក៏អធិស្ឋានមិនមែននិយាយនេះចង់ជន់ប្លេចបងប្អូនដាក់រង្វាន់ណាមិនមែនទេតែខ្ញុំចង់ប្រាប់បងឲ្យយល់ខ្ញុំជិះបើកចិត្តនិយាយត្រង់លេខ្ញុំអត់មានរង្វាន់ទេព្រោះលេខ្ញុំលក់ផ្ដោតទៅលើស្បែកសអត់ផ្ដោតទៅលើរង្វាន់ទេបងណាលេរបស់ខ្ញុំលក់ផ្ដោតទៅលើស្បែកសបើបងឯងចង់សបងឯងប្រើនេះបើបងឯងប្រើផលិតផលចង់បានរង្វាន់បងទៅរកទិញប្រែផ្សេងទៅណាតែបើថាលេខ្ញុំផ្ដោតទៅលើស្បែកសណាគេខ្មៅច្រើនខ្មៅខ្លាំងខ្មៅព្រិចខ្មៅកាយលេឡើងលៀបលេអីក៏មិនសបងឯងប្រើលេបងចាឲ្យមើលសាច់លេសិនបើប្រឡងឲ្យមើលសាច់លេសិនបងឃើញសាច់លេបងឯងហេទឹកមាត់ណាបងឃើញសាច់លេបងហេទឹកមាត់បងស្រឡាញ់ចាបងមើលសាច់លេបងស្រឡាញ់បងគ្រាន់ឃើញសាច់លេបងឯងហេទឹកមាត់ច្រោកណាគ្រាន់ឃើញសាច់លេបងឯងហេទឹកមាត់ច្រោកបងស្រឡាញ់ស្រាប់ចិត្តអូនលេរបស់អូនគឺបែបនេះគឺលេស្រោមទឹកដោះគោវីតាមីនណាស្រោមទឹកដោះគោវីតាមីនអាល់ប៉ាអាប៉ាទីនបូកជាមួយនឹងវីតាមីន C និងទឹកដោះប៉ាប៉ែទឹកដោះប៉ាប៉ែមិនត្រឹមតែធ្វើស្បែកសទេបងណាធ្វើស្បែកបងឯងរលោងណាធ្វើបងឯងរលោងបែប professional តែម្ដងអូខេអ្នកណាគេស្បែកខូចដោយសារបោះស្បែកណាអ្នកណាគេស្បែកខូចដោយសារបោះស្បែកអ្នកណាគេស្បែកខូចដោយសារតែពើខាត់ស្បែកណាគេស្បែកខូចដោយសារពើហេកប់មិនពើឬគេខុសស្នាលេ3ថ្ងៃស5ថ្ងៃសណៃហេទៅទិញហើយមិនទីអូនសបានមកប្រើដែរចាសបានប្រើដែរដល់ពេលណៃដល់ប៉ះថ្ងៃស្បែកណៃគ្រៀបដូចកែខែប្រាំងណាដល់ពេលណៃដល់ប៉ះថ្ងៃស្បែកណៃគ្រៀបដូចកែខែប្រាំងពើព្រលឹងអូនឯងប្រើលេបងចាអូនឯងប្រើលេបងពើព្រលឹងអូនឯងប្រើលេបងគឺ amazing អូនឯងប្រើលេបងពើព្រលឹងគឺ amazing ពើព្រលឹងសម្រាប់ចិត្តអូនឯងប្រើលេបងគឺ amazing បងពើលៀបបែបមិនកញ្ចក់ដែរណាគេមានរោមច្រើនសម្ងសម្មីច្រើនចាអ្នកណាគេមានរោមច្រើនសម្ងសម្មីច្រើនខ្លាចលៀបលេមិនចូលអូនចាលេបងចាំឯងមានមីចុកមិនក៏ដល់ឯងអាចលៀបចូលដែរលៀប100ដងក៏ចូលដែរពើព្រលឹងចានេះបងលៀបឲ្យមើលអានេះបងលៀបលើកទីប្រហែលនេះអូនតម្លាញ់ណាលើកទីប្រហែលឲ្យអូនអាលើកទី4ណាលើកទី5ណាលៀបឲ្យពើមើលចាលើកទី5ពើព្រលឹងសម្រាប់ចិត្តលើកទី6អូខេលេម្ដងណាលៀបទៅគឺស្បែកសអញ្ចឹងលេម្ដងណាមានលៀប BB cream តែដឹងបងអ្នកណាគេធ្លាប់លៀប BB cream កុហកភ្នែកប្រុសបងដឹងហើយយើងលៀបចូលថៃលៀបលើកទី2គឺលេងចូលតែលេរបស់ខ្ញុំលៀប100ដងក៏ចូលដែរបងគឺជាលេសរោមវីតាមីនក្លូតាប្រើទៅស្បែកប្រកែកសសាហាវតែម្ដងជាពិសេសបងមិនបាច់កលុំកសទេណាមិនបាច់កលុំកសដែរតែបើសិនជាបងឯងកលុំវិញសបែបបើកលុំវិញគឺសបែបឡើងខ្ចីឡើងរហូតណាខ្ចីឡើងរហូតតែម្ដងចាហើយស្រឡាញ់មួយទៀតគឺអត់ប្រឡាក់ខោព្រោះតែអត់មានប្រឡាក់ខោដូចឆ្មាប្រឡាក់ផៃឲ្យបងចាស្រឡាញ់មួយទៀតគឺអត់មានប្រឡាក់ខោដូចឆ្មាប្រឡាក់ផៃឲ្យបងស្រឡាញ់ណាអត់មានប្រឡាក់ខោដូចឆ្មាប្រឡាក់ផៃឲ្យហានីដាក់អស់ហ្មងចាដាក់ចូលហ្មងពើប្រលឹងចាបងឯងមើលឲ្យខ្ញុំពួកឲ្យពណ៌កាឈូកណាបងឯងមើលឲ្យខ្ញុំពណ៌កាឈូកបងមានប្រឡាក់អត់បងអត់ប្រឡាក់ទេពើប្រលឹងស្របចិត្តចាបងប្រើទៅឲ្យបងប្អូនណាដែលគាត់ថាបងណាប្រហែលថ្ងៃសខ្ញុំអត់កំណត់ទេបងស្បែកយើងខុសគ្នាពើយកទៅគ្រាន់តែយកទៅអាសាងុយទឹកស្ក្រាបងុយទឹកស្ក្រាបលាបងុយទឹកស្ក្រាបគូជាមួយស្ក្រាបរបស់ខ្ញុំលាបអូន10ថ្ងៃស្បែកឯងខ្ចីដូចពូលណា10ថ្ងៃស្បែកពើខ្ចីដូចពូលពើហើយបងប្អូនណាដែលជាអ្នកសរសៃខ្ចីឬអ្នកទងន់កំពុងពិបាកចិត្តណាពុំពិបាកចិត្តអូយបងចាបងអើយបងចាអូខ្ញុំកំពុងទងន់អ្នកសរសៃខ្ចីរត់លេលាបបានទេបងឥឡូវស្បែកខ្មៅខ្លាំងអូនប្រើលេបងមានប្រវេទមានបញ្ជីការត្រឹមត្រូវលេបងមានប្រវេទមានបញ្ជីការត្រឹមត្រូវបងចាមានប្រវេទមានបញ្ជីការត្រឹមត្រូវបងប្រើទៅគឺ amazing បងប្រើទៅគឺ amazing គឺលក្ខណៈថាស្បែកបងឯងខ្ចីស្អាតហ្មងណាស្បែកណៃខ្ចីស្អាតហ្មងពើព្រលឹងអារៀបមកឲ្យមើលរោមខ្ញុំសិតតែ1 ម៉ោងណាមកឲ្យមើលលេខ្ញុំនេះមកឲ្យមើលដៃខ្ញុំឡកខ្ចីញញណាបងឯងមើលដៃនេះ
Bài khơi mà mình mong nhau mấy bóng nè cái rong đáy nhâm stra món nè ví dụ bà lấy nhâm mình lấy bầu xanh chỉ lấy nhâm miên ở cái hai tham miên lấy chiết thân năm rồi có chuyện mà sao ấy mai đã chất chân cứ cho bà hai bông tay này còn miên đấy bơ bự lưng chàng ở miên tây bơ bự lưng ngoài mực đáy nhom ở miên bà lại chuyện mà sao thế nè bà ai mực đáy nhom à bà lấy nhâm miên lấy chuyện mà sao bà ai mực đáy nhâm miên bà lại chuyện mà sao gọt nè bà ai mới tăng cái chọi nhâm miên chọn chuyện mà sao gọt bông bà lấy để miên chuyện mà sao bữa nay ha chuyện mà sao bị bạc bên cái chọi bông chàng chuyện mà sao bị bạc bên cái chọi bông bà tay này ở miên này bông sầm lạnh nè bàเคยจะบองอัดเมียเนี่ยบองสลายสำหรับจุดโอนจ้ะอัดเมียเนี่ยบองปลาแบบเอเมซิงบองปลาแบบชื่อเจ๊บองจ้ะเล่มาดามนะคือสหายจังจ้ะปลาให้สำคัญบองสลายคลันวิกโอบก็โอบวิคลันวิมีลักษณะตัวคลุนคลันวิคือลักษณะตัวคลันตัวคลุนบองจ้ะไปบางไอ้ดาวปลาไงสลายพอคือดาวปลาไงจะสลอกสบายบองจ้ะอะไรก็นั่นเป็นเหลือกบายยังบองมากบองเวียนซ้ายสับปรามเลยล่ะเลยกดอันเหล็กมวยเข้ามาเลยกดเพลงมือจิ้มข้างบนนะเลยกดอันเหล็กมวยlấy cốt ăn lấy mùi bộ mổ sân ngày năng phải năng ai bao bữa xem mình thấy sao ở đây của bông mới nhom nè lộ chút bong mùi của bong thơm tai đáp làm bay là bong nãy na tầm lại lấy cốt phim nhầm tham chút bong mùi của bong tiệt nãy na tầm lại lấy cốt phim nhầm tham chút bong mùi của bong tiệt bong mặc bong vía sai pram lê srom tờ cô nãy na cả miền tây tờ khát tờ cô smooth ở miền tây tờ trắng sbai ấy trên bong anh ấy miền sai thì tờ cô tờ bay nương sạch tờ bay thôi sbai bằng anh so hai rồi lồng chà sam cái tờ bảo nè chà sam coi tao bảo sam coi là mỗi ai bằng ai pra tới cái amazing mong nè cứ bắt ốc mong chà bắt ốc một bong hai bong sỏi trái nhom khăm áo nhom mê mình được sỏi nè bong chà nhom mê mình được sỏi bong sỏi nhom khăm áo nè nhom khăm áo bong ai mình chưa thành nhom khăm áo tao từ cá té bong ai từ rồi tao khai bắt bong sọc vần nè khai bắt bong từ sọc vần bong từ mơ nè bong từ mơ xua cho chúng ông hột lụa cười tiều mùi na ông tụi lụa cười tiều bong ai từ đó xua tha miền scott chúng mua gì ra hay ông chăm mua gì ra lụa lại ba này chà ông chăm mua gì ra lụa lại ba này ông chà hai gì ra đang miền con chua mì mùi mì khăm này nghe từ xua quạt mờ nè cho ba chỉ có cháo ấy cứ nhom nhom đừng ai bao sầm lạnh nhom khăm áo này nhom mình cắt nó so sánh cho bong lấy con ăn lịch pi bong mùiกับbong việt bong sầm lạnhแต่ไหลเวียซ้ายสปรามlà bong tay nhặt khôngไปไล่อย่างนี้เลสเลทโฟร์สไปซอดกระดาษที่หลุดชุดบองมวยกับบองทนใต้ดับปรำใบละเต้หน้าตำแหน่งเลยกดเพลียยำทำชุดบองมวยกับบองตีเลยกดอันlịchปีบองปลาเต้ก่อนเขาใส่เลขกระเฮียทั้งหมดบองนะเนี่ยถึงวันเนี่ยสักใช่บองไอ้ปลาบาตะก้อนนี่คือใส่เลขบองยมนี่คือใส่เลขบองยมบองสลายใส่เลขบองยมก็เคยกระเฮียตัวติ๊กจะหลอมตะดอกโกนะติ๊กท่าจะหลอมตะดอกโกบองสลายเมตะดอกโกบองนั่นคือเลยมจ้ะมันแม่ตะดอกโกเต้บองเป็นคือเลยมบองเผาเต้คือจอบจัดเต็มดองรัตเลียเป็นซอยโยเต้บองครันตะไหลเงินตะกระบองบองโยเต้ครันตะไหลเงินตะบ้านมันโยเต้งดเลียบเปิ้ลงดเลียบวิดีโอไหลเงินตะสบายบางไอ้หลังใจนะสบายบางไอ้หลังใจสบายบางไอ้หลังลงสบายบางไอ้หลังพลื้พลายสบายบางไอ้หลังไอ้เมสิงบองจ้ะบางไอ้หลังไอ้เมสิงสหาวเต็มดองบองจ้ะบองปลาเต้คือยำปลาได้ตุ่นหนกจัดมันบัดกระลมกระซอใต้บางไอ้กระลมวิ่งซอเคยจังบางไอ้จังซอคลั่งบางไอ้กระลมจ่อนะสบายบางไอ้หนังบ้านเราโมตระเพียบมุ้ยอุ้ยสบายอีสานไหมนะสบายอีสานไหมบองสบายอีสานไหมจ้ะคือสบายมุ้ยบางไอ้บางไอ้สเก็ตมุ้ยสบายแบบน้ำดาสบายแบบน้ำดาคือสบายคอเคแบบเมนเจนมาแบบไพ่เต้นะแม่จินมาแบบไพ่เต้เปิดไปเลยคือสบายจินมาโอเคคือสบายซอแบบใช่ไปเลยนะสบายซอแบบใช่ไปเลยเปิดไปเลยให้ได้ยำลายในขนมแคลงบ่องอัดเมียนไปเลยไปเลยใส่เต้บ่องจ้ะสบายแบบใช่บ่องอัดเมียนไปเลยเต้บ่องหมายพอตึกแบบตนกจัดบ่องนะบองพอเต้บ้องมวยกับบองเวสไซจะปรามละไงนั่งไปนั่งไอ้บองไปใส่ไม่ได้ลุชุดบองมวยกับบองตรมใต้ดับปรับใบละตีเนี่ยหน้าตำแหน่งเลยกดเพลงยำทำชุดบองมวยกับบองติดนะเนี่ยหน้าตำแหน่งเลยกดเพลงยำทำชุดบองมวยกับบองติดมันทับบองในไทยในขมายกระเรปรามเล็กบองติดมาตลอดพี่เอาบองโอนจุดไหลเพกตกจอมันเนี่ยมวยพองนะพี่เอาบองโอนจุดไหลเพกอ้อยมันเนี่ยมวยพองบองไงกลายมีประโยชน์สำหรับเอเซียบันจุกนี้จ้ะห้ายังจัดดองไงใจรอละกาโฮบจอกดอกบองโอนในสมัยโควิดห้าจึงบองโอนพี่เอาพองเลยกดอันเลยปีบองสมเนี่ยแต่ติงเป็ดไปเลยเป็ดบองไทยขมายกระเรปรามเล็กบองติงมาตลอดไทยขมายกระเรปรามติงมาตลอดมาทับบองนักกลอกกระเรียนหน้าระดับไอ้หน้ากระหม่ติงมาได้นะบองติงมาตลอดบองสมานจัดโอนนะบองติงมาตลอดบองสมานจัดโอนบองปลาแบบAmazing บองปลาบัดหนุกจัดบองพอตื่นไปยมไปขมายไปไทยกระเรปรามเล็กยังมีกรมคนสวัสดิ์กับเราจุดไอ้โปร่งเปรี้ยเต็มดงบองเรียบแล้วหนุกจัดให้ดังอ่ะซอยเติงงดตักสครับยเติงงดตักสครับเรียบเลยยมงดตักสครับเรียบเลยยมสบายแบบไงซอกใจงดตักสครับเรียบเลยยมสบายแบบไงซอกใจซอสหาซาแบบพนัยใส่แบบหยอพลาวนะซอแบบหยอพลาวหมกบอสหลายยมปลาปลาตะเภาบ้านยมคือยมเปลือกกระดาษท้ายยมปลาตะเหลือคนอภิษราใจในหน้าแกจะตามด้านมาอยู่ให้แบบไงดังไงสับเลยเรียบครุบบ้านยมจ้าคนจำมันได้สับแบบโอ้เดี๋ยวโจมากับเราจุดไลฟ์เพลงมันเนี่ยมวยให้ช่วยเสียเชงอ้ายมันเนี่ยมวยพองจ้าช่วยเสียเชงอ้ายมันเนี่ยมวยพองเปิดเป็นเรื่องสอบจัดบ้านยมโอเคมากระป๋องทอมนักสต๊อกไอโอนเมียนแต่กระป๋องไงเล่บ้องหล่อนะเอาคนโอนจ้าเล่บ้องหล่อนะเอาคนโอนเอาคนเปิดเป็นเรื่องบ้องโอนโจมาจุดไลฟ์เสียจันที่เฮาส์สุดในกรมได้เสียเชงมันเนี่ยมวยพองจ้าเปิดเป็นเรื่องเอาคนชนะเอาคนบอลชนะบ้องสำหรับจ้าเล่กดอันเหล็กปีบ้องไทยขมายกระเรปรามเร็ก
ការ៉េ8បងតែមកលេខកូដមើលកំប៉ុងវា18ឡាថ្ងៃនឹងប្រដឹងលក់ជូនបងណាទិញមកកំប៉ុងថែមមួយកំប៉ុងលេខកូដបងកុនធាលេខកូដអលលេខ2បងអលលេខ2ចាបងតម្រាក់លេខកូដទៅបន្តិចទៀតនឹងក្រុមហ៊ុនខ្ញុំនឹងទាញមួយថ្ងៃចូលក្នុងឆាតតែម្ដងបងកុំបារម្ភអីណាថៃខ្មែរការ៉េ8បងទាំងអស់លេខបងឯងនឹងលេខខ្ញុំលៀបទៅគឺធានាស្បែកបងឯងគឺសខ្ចីសសាហាសចាំងណាសខ្ចីសសាហាសចាំងបងសបែបជឿជាក់តែម្ដងហើយបញ្ជាក់មួយទៀតណាបងណាលេខ្ញុំក៏ផ្ដោតទៅលើដែលគុណភាពអញ្ចឹងអ្នកទាំងអ្នកខ្សែខ្ចីបងកុំបារម្ភអីបងលៀបទៅដឹងតែឃើញ professional ហ្មងណាគេធ្លាប់លៀបបងឯងដឹងហើយថាលេខ្ញុំល្អមិនចាលេខ្ញុំល្អមិនបងចាហើយខ្ញុំលៀបតបញ្ញាខ្មៅដូចកបីរហូតដល់ខ្ញុំសស្គូណាខ្ញុំលៀបតបញ្ញាខ្មៅដូចកបីរហូតដល់ខ្ញុំសស្គូបងសម្លាញ់នេះខ្ញុំលៀបតបញ្ញាខ្មៅដូចកបីរហូតដល់ខ្ញុំសស្គូពើព្រលឹងសម្រាប់ចិត្តរបស់អូននេះបងឯងមើលលេខ្ញុំណាសាហាវប៉ុណ្ណាបងចាបងឯងមើលលេខ្ញុំសាហាវប៉ុណ្ណាបងឯងមើលសាច់លេបងឯងដើររោពើព្រលឹងចាខ្ញុំឲ្យបងឯងដើររោពើព្រលឹងនេះសាច់លេនេះសាច់លេបងឯងដើររោពើព្រលឹងសម្រាប់ចិត្តរោបងចាសាច់លេបែបនេះបងឯងដើររោទៅអត់មានទេពើណាអត់មានទេហានីចាអត់នេះបងយកលេចាបងយកបងកម្លេចកូដអលេខ2បងចិត្តថ្មីបងយកបងកម្លេចកូដអលេខ2ចាបងកម្លេចកូដចោលអលេខ2ទៅពេលខ្ញុំបិទ line នឹងបុគ្គលិកខ្ញុំនឹងទាញមួយថ្ងៃចូលក្នុងពេកបងកុំបារម្ភអីចាលេខកូដអលេខ2បងមកកំប៉ុង45ប្រម៉ូសិនអានឹងទិញមកកំប៉ុងឲ្យលក់ជូនបងទៅ18ទិញមកកំប៉ុងថែមកំប៉ុងចាសៀពីដងឲ្យអូនអរគុណបងសៃម៉ៅចាអរគុណបងសម្រាប់ការសៀបងណាអរគុណបើព្រលឹងអរគុណបងប្អូននៅពេកណា Essential ហើយនឹងពេកម្ដាប់ដែរដូចគ្នាចាពេលនេះគឺចម្លាយ2ពេកបងសម្លាញ់ណាអូយសម័យកូវីដបានទេបងយើងត្រូវហូស៊ីចុកតិចណាយើងត្រូវហូស៊ីចុកបងឡាយម្ដង2ពេកទៅចាតែយើងទៅឡាយចោលម្ដង2ពេកក៏បើព្រលឹងចាសម័យកូវីដយើងត្រូវស៊ីចុកបុកម្នេញតិចណាបើព្រលឹងសម្រាប់ចិត្តបងអូនចាកអរគុណបងអរគុណទាំងអស់គ្នាដែលចូលមកបើព្រលឹងតោះយើងតទៀតបើព្រលឹងសម្រាប់ចិត្តបងអូនយើងតទៀតបងសម្លាញ់ចាស់តទៀតអូនសម្លាញ់តអូនផលិតផលតហានីលេម៉ុនមកហានីលេម៉ុនអូខេនេះបាននេះហានីលេម៉ុន collagen ប្រភេទឆុងហានីលេម៉ុន collagen ប្រភេទឆុងញ៉ាំទៅសសាហាវបងប្រម៉ូសិនឆ្នាំសអត់ប្រម៉ូសិនអូនសម្លាញ់ចាប្រម៉ូសិនអូនណា collagen ធ្វើស្បែកសញមកបងប្អូនក្នុងតម្លៃសារប្រើខ្ញុំឲ្យបងប្អូនក្នុងតម្លៃសារប្រើបងប្រភេទ collagen របស់ម្ដងណាមាន2មួយប្រភេទក្របមួយប្រភេទឆុងណាប្រភេទក្របយើងមិនបាច់ធ្វើទីផ្សារតែមានអ្នកស្គាល់ស្រាច់ទេគឺដាខលស៊ីញ៉ាំទៅស្បែកឯងសដូចចាក់ឆ្នាំសដូចតាមស្រោមចឹងត្រូវទេបងចាតែនោះសបែបស្លេកតែនេះសបែបស៊ីចម្ពូអានេះសបែបស៊ីចម្ពូឲ្យសាច់ចាំងបង collagen honey lemon collagen honey lemon បងជាប្រភេទ collagen តែភេទថៃជាប្រភេទឆុងជាប្រភេទ collagen តែប្រភេទថៃប្រភេទឆុងស្អីទៅ collagen តែភេទថៃ collagen តែភេទថៃគឺជាប្រភេទ collagen ដែរណាអាចជៀបចូលក្នុងតើសការបស់យើងបានលឿនជាង collagen ទូទៅរហូតដល់ទៅ3ដងរហូតដល់ទៅ3ដងបានន័យថាវាឃើញប្រសិទ្ធភាពលឿនជាងណាគឺជាប្រភេទ collagen ដែលចម្រាញ់ពីសាច់ត្រីហើយមិនមែនសាច់ត្រីធម្មតាទេសាច់ត្រីចេញពីសកេតត្រីនេះមានន័យថាអានេះត្រីនៅពីប្រទេសជប៉ុនណាអានេះត្រីមកពីខាងប្រទេសជប៉ុនបងប្រើទៅគឺ amazing បងប្រើទៅគឺសាហាវណាគឺអាហ្នឹងវាធ្វើស្បែកយើងសហើយបាត់មុនបាត់អីអស់លេងបងចាផ្សំចេញពី honey powder ផ្សំចេញពី lemon powder ផ្សំចេញពី calcium alkaluta បងណា calcium Q10 បងសម្លាញ់ប្រើទៅគឺ professional សម្រាប់ខ្លួនយើងបងយកពីដាក់លេខទូរស័ព្ទអូនឲ្យលេខពេកមួយទៀតដាក់លេខទូរស័ព្ទបងកុំតែទូរស័ព្ទបងតែលេខកូដបានហើយណាហើយនេះបង collagen នេះគឺផ្ដោតទៅលើវីតាមីន C ខ្ពស់ណាផ្ដោតទៅលើវីតាមីន C ខ្ពស់បើព្រលឹងណាវីតាមីន C ខ្ពស់ពេលបងឯងប្រើទៅបងឯងសសាហាវតែម្ដងចាមួយប្រអប់វាមាន10កញ្ចប់មួយប្រអប់វាមាន10កញ្ចប់អូនដាក់លេខកូដនេះហ៎ណាមួយប្រអប់វាមាន10កញ្ចប់ក្នុងមួយកញ្ចប់របស់វាស្មើនឹង2កញ្ចប់គេមួយកញ្ចប់របស់វាស្មើ2កញ្ចប់គេបងសម្លាញ់មួយកញ្ចប់របស់វាស្មើ2កញ្ចប់គេអត់មានធ្វើកញ្ចប់ទុយៗឲ្យមិនលក់បងអ្នកទាំងអស់គ្នាបងប្អូនផ្ញើសៀមម្នាក់មួយផងចាមួយកញ្ចប់របស់វាស្មើនឹង2កញ្ចប់គេបងសម្លាញ់គឺពេញហ្មង collagen របស់វាគឺពេញហ្មងបងចា collagen របស់វាគឺពេញហ្មងហានីសម្រាប់ចិត្តបងឃើញនេះហានីសម្រាប់ចិត្តបងឃើញទេបងពេញហ្មងបងចាញ៉ាំអានេះមួយកញ្ចប់ស្មើនឹងមួយថ្ងៃញ៉ាំក្រូចពណ៌នេះអាក្រូចលឿងនឹង30ផ្លែបងញ៉ាំអានេះមួយកញ្ចប់ស្មើអាក្រូចពណ៌លឿងនឹង30ផ្លែបងស្មើអាក្រូចពណ៌លឿង30ផ្លែអូនមកពេកម្ដងណាមានតែលេខកូដអត់មានតែលេខទូរស័ព្ទអូនណាកុំឲ្យគាត់តម្លាក់លេខទូរស័ព្ទនេះបងសម្លាញ់អានេះមួយកញ្ចប់ស្មើមួយថ្ងៃញ៉ាំក្រូច30ផ្លែអានេះមួយកញ្ចប់ឯណាគេដែលញ៉ាំទឹកអត់គ្រប់គ្រាន់ឯណាគេញ៉ាំទឹកអត់គ្រប់គ្រាន់ឲ្យលេខកូដលេខប៉ុន្មានអូនអូខេតានេះលេខកូដវាឯកលេខ3មួយប្រអប់វាឲ្យបងតម្លៃក្នុងតម្លៃសារប្រើបងមកប្រអប់28ដុល្លារថ្ងៃហ្នឹងពេលហ្នឹងខ្ញុំឲ្យបងតែ20នេះឯងលក់ជូនបងមួយប្រអប់ត្រឹមតែ13ដុល្លារបងមកប្រអប់13ដុល្លារឲ្យបងប្អូនសាកប្រើមកប្រអប់13ដុល្លារឲ្យបងប្អូនសាកប្រើបងលេខកូដនៅខាងក្រោមលេខកូដឯកលេខ3ណាលេខកូដឯកលេខ3បងលេខកូដឯកលេខ3ពើព្រលឹងសម្រាប់ចិត្តលេខកូដឯកលេខ3បងលេខកូដឯកលេខ3បងយកមិនចាំបាច់តម្លាក់លេខទូរស័ព្ទទេបងតម្លាក់លេខកូដមកបន្ទាប់មកខ្ញុំបិទ line នឹងមានធីមការងាររបស់ខ្ញុំទាញមួយថ្ងៃចូលក្នុងពេក
ងាយគ្នាតែម្ដងអត់ឲ្យបងឯងតម្លាក់លេខទូរស័ព្ទដើម្បីជិះវាមានចោលខោទៅឬក៏ចោលបន្លំខ្លួនណាចោលបន្លំខ្លួនបងអេលេខ3បងនៅថៃនៅខ្មែរនៅកូរ៉េប្រាក់អាមេរិកបងទិញមកទាំងអស់ចាបងនៅថៃនៅខ្មែរកូរ៉េប្រាក់បងទិញមកទាំងអស់បងខលឡាជែនហាន់នីលេម៉ុនហើយពោពេញដោយវីតាមីន C ខ្ពស់វីតាមីន C ខ្ពស់វាល្អមិនខ្លះសម្រាប់យើងចាដូចបងប្អូនខ្លះអូចូលចិត្តញ៉ាំកោឡើងភ្នំចូលចិត្តញ៉ាំប៊ូហ្វេញ៉ាំហើយមិនញ៉ាំអីទៀតបងញ៉ាំតែក្រូចមានជាតិគែញ៉ាំតែក្រូចបងប្អូនដឹងច្បាស់ហើយដូចសម្រាប់ខ្លួនឯងពីមួយថ្ងៃទៅមួយថ្ងៃចឹងដូចយើងកាត់អាយុជីវិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃចឹងចាញ៉ាំតិចបងប្អូនអនាគតទៅខ្លាចទៅជាទឹកនោមផ្អែមទៀតចាអនាគតបងខ្លាចទៅជាជំងឺទឹកនោមផ្អែមអីផ្សេងៗរោគអីច្រើនទៀតបងឯងដឹងច្បាស់ណាស់ចាចង់ពេលបងឯងញ៉ាំកោឡើងភ្នំចាពេលបងឯងញ៉ាំកោឡើងភ្នំហើយបងឯងញ៉ាំប៊ូហ្វេអីហើយទៅបងឯងអាចញ៉ាំអានេះវិញណាញ៉ាំនេះបានទាំងស្បែកស្អាតចាញ៉ាំនេះបានទាំងស្បែកស្បាតបានទាំងសម្រស់បានទាំងសុខភាពចាបងប្រើទៅអូយបងឲ្យបងខ្ញុំដឹងកូនម្ដាយខ្ញុំមកបងខ្ញុំមកគឺជាកូនដឹងកូនបងសម្លាញ់ចាខ្ញុំជាកូនដឹងកូនខ្ញុំទិញទឹកផ្លែឈើឲ្យម្ដាយខ្ញុំម្ដងទាំងកេះឲ្យគាត់បើកម្លាំងដោយបងឯងបញ្ជូនគាត់ទៅនរកចឹងណាដោយបងឯងបញ្ជូនគាត់ទៅនរកចឹងបងសម្លាញ់ចាដោយបងឯងបញ្ជូនគាត់ទៅនរកចឹងហាន់នេះសម្រាប់ចិត្តគឺទឹកផ្លែឈើបងឯងធ្វើគាត់កាត់ទាំងនោមផ្អែមគាត់ជំងឺអីផ្សេងច្រើនមែនទែនចាចុះបងឯងយកអានេះទៅឲ្យគាត់ញ៉ាំវិញបងឯងយកទៅហាន់នេះលេវ៉ាន់វីតាមីនខ្ពស់វីតាមីន C ខ្ពស់ឲ្យគាត់ញ៉ាំវិញបងចាមួយប្រអប់តែ$13ទេលេខកូដ X លេខ3ណាញ៉ាំទៅជំនួយទាំងកែវភ្នែកចាមិនត្រូវមកធ្វើស្បែកបង្ហាញសទេជំនួយកែវភ្នែកជំនួយកញ្ចក់ជំនួយឆ្អឹងជំនួយសក់អំពូមីងណាលោកឪពុកម្ដាយម្ដាយណាឈឺតាមសន្លាក់ក្បាលជង្គង់ឬឈឺក្បាលចង្កេះដែលស្អីស្ងួតទឹកគេហៅថាស្ងួតទឹកជាតិប្រេងនៅក្នុងក្បាលជង្គង់អានេះសារធាតុប្រេងត្រីមាននៅក្នុងនឹងបងប្អូនភាសាទៅហើយវីតាមីន C ខ្ពស់នេះបងទៅសួរដុកទ័រគ្រប់ដុកទ័រទាំងអស់មិនមែនខ្ញុំចេះតែឃោសនាលក់អីណាគ្រប់ដុកទ័រទាំងអស់បងសម្លាញ់គេប្រាប់ថាឲ្យយើងញ៉ាំវីតាមីន C ច្រើនដើម្បីការពារថ្លើមនិងអង្គតកស្រួលមិនស្រួលបងប្អូនមានថ្លើមអត់ដឹងថាថ្លើមយើងមានការងារអីទៀតហ៎ណាថ្លើមយើងបងមានទូនាទីនៅពេលដែលយើងញ៉ាំអីចូលទៅនៅពេលដែលយើងញ៉ាំអីចូលទៅពើព្រលឹងចាយើងអត់ដឹងមានសារធាតុអីខ្លះឲ្យថ្លើមយើងជាអ្នកកំចាត់ហើយអ្នកចម្រាញ់ចាហើយអង្គតកហេតុអីក៏ពេទ្យគេថាអុយញ៉ាំទឹកវីតាមីន C ច្រើនការពាររោគកុំឲ្យរោគចូលនៅពេលអង្គតករឹងមាំចាវាធ្វើឲ្យរោគអីក៏មិនអាចចូលយើងបានដែរចាចង់បងឯងត្រូវញ៉ាំទឹកអានេះគឺល្អមែនទែនមួយកញ្ចប់វាស្មើនឹងយើងញ៉ាំក្រូចច្របាច់30គ្រាប់ហើយស្មើបងឯងញ៉ាំទឹក2លីត្រណាហ៎ស្មើនឹងទឹក2លីត្របងសម្លាញ់ស្មើនឹងទឹក2លីត្រពើព្រលឹងយល់ទេដាក់ទៅបងចាប្រហែលមួយណាល្អជាងបងប្រើគូគ្នាជាមួយដាខូឡាស៊ី5ថ្ងៃស្បែកបងឯងអំពូលសុំខ្មាស់ស្បែកបងឯងខ្ចីឡងអំពូលសុំខ្មាស់មកបងសម្លាញ់ចាអំពូលសុំខ្មាស់មកពើព្រលឹងមួយប្រអប់វា$28មិនថាបងនៅណាក៏ដោយបងបោះចិត្តសាកប្រើថ្ងៃជាប់ចិត្តជាមួយផលិតផលម្ដងមកប្រអប់28ថ្ងៃនឹងពេលនឹងឲ្យបងពិសេសមែនទេលក់ជូនបងមួយប្រអប់ត្រឹមតែ$13ទេបងមួយប្រអប់$13បងយកបងខមមិនលេខកូដ X3 បងយកបងខមមិនលេខកូដ X3 បងមិនថាបងនៅណាបងទិញចោះណាលេខកូដ X3 បងសម្លាញ់ចាលេខកូដ X3 បងសម្លាញ់សម្រាប់ចិត្តអូនណាលេខកូដ X3 បងលេខកូដ X3 ប្រុសស្រីទាំងឡាយលេខកូដ X3 បងលេខកូដ X3 ណាបងណាលេខកូដ X3 បងញ៉ាំទៅញ៉ាំព្រឹកមួយល្ងាចមួយជាពិសេសពេលបងឯងញ៉ាំទៅស្បែកមុខបងឯងពេល make up ជាប់បានល្អមែនទេណាពេលបងឯង make up បងមុខបងឯងជាប់ល្អមែនទេបងសម្លាញ់ស្អីបងឯងឡើងឲ្យលងដល់បងមកចាប់បាច់ប្រើកាមេរ៉ា Instagram ទៀតឯងមុខបងឯងឡើងខ្ចីឡើងហាប់ហើយអត់មានសារធាតុប្រេងទេពោះសារធាតុ collagen វាធ្វើមុខយើងគេហៅភាសាថៃគេហៅអ៊ីមណាមណាភាសាថៃគេហៅអ៊ីមណាមន័យថាមុខយើងហ្នឹងគឺអ៊ីមហ្មងបងអ្នកទងន់ឲ្យប្រើបងអ្នកសរសៃខ្ចីញ៉ាំបានបើសិនជាកូនអត់រំដោះបើកូនរំដោះរងចាំកូនរយៈពេល6ខែឡើងណាកូនរំដោះរងចាំកូនចាប់ពី6ខែឡើងបងជួយឲ្យពេកទៅក៏ហៅបងលេខកូដ X លេខ3បង$13មកប្រអប់វាមាន10កញ្ចប់មកប្រអប់វាតម្លៃ28បងទិញនៅក្នុងពេលឡាយថ្ងៃហ្នឹងពេលហ្នឹងឲ្យបើពិសេសមែនទេលក់ជូនបងមួយប្រអប់តែ$13ទេណា$13បងសម្លាញ់ចាប្រើពីរបៀបប្រើផងអូនបងឆុងជាមួយទឹកទៅអាទឿសុំទឹកមួយកែវមកកូនអីឆុងឲ្យភៀមើលហ្មងណាបងហើយបងណាមានអារម្មណ៍អស់កម្លាំងណាមានអារម្មណ៍អស់កម្លាំងហើយបេះដូងភុបចឹងណាឆុងវាមួយកែវញ៉ាំបងមានកម្លាំងព្រឹសមកវិញមានជាតិកាល់ស្យូមខ្ពស់នៅនឹងអ្នកទងន់អត់បានទេពើព្រលឹងណាសម្រាប់ collagen បាឡេប្រើបានណាលេខកូដ X លេខ3បងមកប្រអប់វា$13ណាមកប្រអប់វា$13បងឆ្លាញ់មកប្រអប់$13ពើព្រលឹងចា$13បងប្រើទៅស្បែកបង្ហាញខ្ចីបែបស៊ីចម្ពូណាខ្ចីបែបរលោងបែបស៊ីចម្ពូជម្រាបសួរបងប្អូនដែលតបស្គាល់ខ្ញុំថ្ងៃនេះមានប្រហែលអ្នកដែលតបស្គាល់ខ្ញុំជាលើកទី1បងសុំ comment ម្នាក់មួយមើលមានប្រហែលអ្នកដែលតបស្គាល់ខ្ញុំលើកទី1បងញ៉ាំពេលណាចាយមុនពេលអាហារពេលព្រឹកនិងមុនពេលចូលគេងអូនស្បែកឯងខ្ចីដូចกระดาษណាស្បែកឯងខ្ចីដូចกระดาษពើព្រលឹងមុនពេលអាហារពេលព្រឹកនិងមុនពេលចូលគេងជាពិសេសអ្នកណាគេងយប់ជ្រៅក្រោកព្រលឹមឡើងមុខស្លេដូចគេត្រូវគេលោបហើយបងញ៉ាំទៅស្បែកយើងស្អាតមុខយើងអត់ចេះស្លក់ទេណាពួកអីជាតិវីតាមីន C វាខ្ពស់ណាជាតិវីតាមីន C វាខ្ពស់ពើសម្លាញ់ចាបងប្រើទៅមកប្រអប់វាតែ$13ហើយពើព្រលឹង$13មកប្រអប់28 sorry តែបងទិញនៅក្នុងពេល live លក់ច្បាស់មកប្រអប់ត្រឹមតែ$13ទេណាមិនថា
ថាបងថៃនៅខ្មែរការ៉េ5រិចបងទីបានទាំងអស់ស្រុកខ្មែរបានជាពើព្រលឹងថ្លៃដឹក2ដុល្លារ20នៅខ្ញុំចាយអូនយកខមនីកូទៅចាស្រុកខ្មែរថ្លៃដឹក2ដុល្លារគិតណាតាមខេត្តកាពីឡានៅក្រុងកាពីឡាដែរស្មើគ្នាអូនសម្លាញ់ចាបងឲ្យរ៉ៃពិសេសមែនទែនណាពិសេសមែនទែនបើអូនទិញឲ្យបានចាប់ពី3មុខឡើងទៅបានហ្វ្រីដឹកដល់គាត់ណាប្រទេសថៃថ្លៃដឹក30បាត50បាត100បាតអូនទៅតាមទម្ងន់របស់នីមួយក្រៅតែ1គីឡូ22ដុល្លារ25ដុល្លារ baby ចាពេលលើស្រុកខ្មែរវិញទ្រូមនី ABA ធម្មតាណាប្រទេសថៃផ្ញើលុយតាមធនាគារក្រៅតែផ្ញើតាម Western និង Western Union និង MoneyGram អូខេបងចាចុច like page ទុកឲ្យម្នាក់មួយបងចាចុច like page ទុកឲ្យម្នាក់មួយឲ្យបើព្រលឹងសម្រាប់ចិត្តរបស់អូនចាបងប៉ាចាជម្រាបសួរបងប្អូនទាំងអស់គ្នាចាណាបងប៉ាចាអ្នកឈឺកាពះញ៉ាំអត់បងអានេះមានតែជំនួយកាពះប្រភេទ collagen វាប្រឹងអង្គតកធ្វើអង្គតកយើងរឹងមាំមិនមែនធ្វើឲ្យយើងបាត់បង់រឿងកាពះអីផ្សេងៗទេណាបងណាបងផលទៅ amazing ណាហ៎បងប្រើទៅ amazing បងសម្លាញ់ចាបងយកមកកម្រិតគាត់អសអេលេខ3បងថៃខ្មែរការ៉េ5អាមេរិកបងទិញបានទាំងអស់ជាប្រភេទ collagen តៃប្រភេទថៃ collagen របស់ខ្ញុំមាន2ប្រភេទក្របមួយប្រភេទឆុងមួយដា collagen បើបងឯងបានញ៉ាំពូគ្នាជាមួយវាបងអានេះវាជួយទៅរំញោចឲ្យដា collagen នេះមានប្រសិទ្ធភាពគុណនឹង3ហ្មងសិនវាគាត់បែរឲ្យគឺខ្ចីហ្មងខ្ចីសាហាវហ្មងបើបងឯងញ៉ាំបានញ៉ាំគូគ្នាជាមួយដា collagen ផងស្បែកបងឯងហ្មងឡើងរហូតដូចបដូរចេកណាឡើងរហូតដូចបដូរចេកហ្មងបងស្រឡាញ់ជាប្រភេទ collagen តៃប្រភេទថៃបងឯងសេចមើលក្នុង Google បានស្អីទៅ collagen តៃប្រភេទថៃណា collagen តៃប្រភេទថៃគឺជាប្រភេទ collagen ដែលមានសមាសធាតុល្អិតហើយអាចជ្រាបចូលក្នុងស្ទប់កោសិការបស់យើងបានលឿនជាង collagen ធម្មតារហូតដល់ទៅ3ដងខំប្រសិទ្ធភាពលឿងបាត់ទាំងមុនបាត់ទាំងជាប់ជំនួយកែភ្នែកកញ្ចក់ឆ្អឹងសរសៃសក់សក់ដកក្រាស់មកតែម្ដងអំពូមីងឈឺតាមសន្លាក់គឺតែឈឺតាមក្បាលជង្គង់អ៊ំភាសាទៅណាញ័រទ្រង់ពុបសារធាតុកាល់ស្យូមនៅក្នុងនេះបងប្អូនទីថាអូយខ្ញុំញ័រទ្រង់ពុបត្រូវញ៉ាំផ្អែមអត់ទេណាអូនខុសគ្នាសារធាតុកាល់ស្យូមមាននៅក្នុងនេះបើយើងញ៉ាំទៅគឺ perfect ចំណងហ្មងអាកាន់នេះកូនខ្ញុំឆង់ឲ្យបងប្អូនមើលកាន់អ៊ីទីហែកក៏ដូរ account ប៊ូសឲ្យថ្ងៃនេះល្អថ្ងៃហ្នឹងឡើងលោកនេះគេស្រោងសក់ឲ្យគេប្រម៉ូសិនស្រោងអូខេចាំប្រម៉ូសិនស្រោងអូយហែកបានណាកូនដៃល្អហែកមួយដៃល្អលេ13ឡាបង13ឡាណាហ៎13ឡាបងសម្លាញ់ចាស់13ឡាបង13ឡាលេខកូដ H លេខ3ណា13ឡាលេខកូដ H លេខ3ពើព្រលឹងលេខកូដ H លេខ3ពើព្រលឹងសម្រាប់ចិត្តនេះទឹក collagen យើងក៏បែបនេះហ៎បងប្អូនចាសាច់ collagen យើងក៏បែបនេះហ៎បងប្អូនជាទីស្រឡាញ់ទាំងពីរ page ចានេះឃើញទេបងនេះជាការអរគុណដល់បងប្អូនដែលចាប់ចូលមកតបស្គាល់ខ្ញុំជាលើកទី1អូនលព្រាមកកូនដួសដល់ណាលព្រាបើសុំយកលព្រាមកកោតិចបើព្រលឹងទេឲ្យទៅថាដល់ចូលសອບទេបលូលេខកូដ X លេខ3ណាបងណាលេខកូដ X លេខ3លេខកូដ X លេខ3ហាន់នេះសម្រាប់ចិត្តខ្ញុំញ៉ាំហើយបងប្រើទៅល្អណាស់ពិសេសរសជាតិឆ្ងាញ់បងរសជាតិក្រូចរុចអូផ្លេចប្រាប់មួយចំណុចទៀតបងអើយឡាយតែលក់ដាច់ទៅផ្លេចយាយណាអ្នកណាគេដែលគាត់ចិត្តញ៉ាំបល័យសូនបងអើយខ្ញុំចង់សាច់ចាំញ៉ាំបល័យសូនមានផលប៉ះពាល់មាន2ទៅ3ទី1វាធ្វើប៉ះពាល់ដល់កាពះទី3ប៉ះពាល់រឿងជូរអាចអត់ចាញ់ទី4អាចកាត់រដូងបាតចាទី5អ្នកខ្លះចាញ់ក្លិនដូចខ្ញុំអញ្ចឹងអានេះមានសារធាតុក្បាលបល័យនឹងសាច់បងធ្វើសាច់មួយថ្ងៃចាំរដូវមួយថ្ងៃមកស្រួលទៀតណាបងណាឆ្ងាញ់បងប្អូនជាតិវីតាមីន C ខ្ពស់បងញ៉ាំចុះព្រឹកមួយងាកមួយគ្រប់គ្រាន់ហើយព្រោះមួយកញ្ចប់របស់ខ្ញុំស្មើនឹង2កញ្ចប់គេលេខកូដ X លេខ3បងលេខកូដ X លេខ3អូខេជាការអរគុណដល់បងប្អូនដែលចូលមកខ្ញុំឲ្យបងអានេះពិសេសមែនតើសេរ៉ូមសក់របស់ខ្ញុំមកសេរ៉ូមសក់របស់ខ្ញុំបងសម្លាញ់ណាសេរ៉ូមសក់របស់ខ្ញុំដាក់តម្លៃ3ដងមកកូនសំខួត$10មកលោកបាទខានខើឡាយចាយូរហើយកាន់តែស្អាតអរគុណបើអូយបងឡាយរហូតសោះហែកបាត់ទៅណាហែកបែកចិត្តហែកបែកចិត្តឈប់មើលបងមែនហែងណាដោយសារចេះអូនFacebook page លើជម្រាបសួរ page ថ្មីមែនចា page ថ្មីកូនចាពេលនេះ live P2 page កូនពេលនេះ live P2 page បើណាខ្ញុំចង់និយាយចេះអូ
Facebook page ក៏លើវាមានការបិទឬភាសាថៃគេហៅថាពីកាន់អញ្ចឹងពេល live អញ្ចឹងវាអត់លោតប្រាប់អតិថិជនរបស់យើងទេចាវាអត់លោតប្រាប់អតិថិជនរបស់យើងទេបងប្អូនដូច្នេះហើយបងប្អូនមួយចំនួនគឺថាបាត់ម្ដងដាទៅណាបងប្អូនមួយចំនួនបាត់ថាម្ដងដាទៅណាម្ដងដាបានទៅណាទេអូម្ដងដានៅនឹងចាតែវាអត់លោតប្រាប់បងប្អូនទេចាវាបាត់ហ្មងចាដល់ពេលអញ្ចឹងពិបាកមែនទែនចាមកសេរ៉ូមសក់អ្នកណាគេធ្លាប់ប្រើសេរ៉ូមសក់របស់ខ្ញុំល្អមួយខ្លះសុំ feedback ម្នាក់មួយបងអ្នកណាគេធ្លាប់សេរ៉ូមព្យាបាលសក់របស់ខ្ញុំល្អមួយខ្លះសុំ feedback ម្នាក់មួយបងសម្លាញ់សម្រាប់ចិត្តអូនទាំងអស់គ្នាណាអូខេបងប្រើទៅគឺ amazing សេរ៉ូមរបស់ខ្ញុំគឺជាប្រភេទសេរ៉ូម keratin ណាគឺជាសេរ៉ូម keratin បើប៉ុណ្ណឹងគឺ Facebook ខ្ញុំខូចអត់ជឿឯងទេខូចឆ្លាញ់ហ្នឹងហើយណានេះជាប្រភេទសាប៊ូ keratin បងនេះជាប្រភេទសេរ៉ូម keratin សេរ៉ូម keratin ជាបាសក់ខូចសក់ស្រួយសក់បៃចុងសក់អត់មានទម្ងន់សក់ទទួលរងពីការបំផ្លាញពីសារធាតុគីមីឬក៏បំផ្លាញពីកម្ដៅថ្ងៃណាឬបំផ្លាញពីកម្ដៅថ្ងៃបងសម្លាញ់សេរ៉ូម keratin ស្អីទៅ keratin បងប្អូនអាចសេចមើលក្នុងកូកលបានស្អីទៅ keratin បងសម្លាញ់វាជួយផ្ដល់សំណើមដល់ស្បែកសក់ក្បាលរបស់យើងព្យាបាលសក់របស់យើងមកថាសក់ស្រួយសក់បៃចុងសក់មានទម្ងន់សក់សំពងមិនក៏ដោយណាគេដែលសក់អត់អត់ច្រើនណាសក់បងឡើងសំពងហ្មងបងប្រើឲ្យសក់ឲ្យមានទម្ងន់សាហាវណាចាសក់ស្រួយបបែកចង់សក់ដាច់មិនកាត់ចោលអូនស្លៀកវានេះជាប្រចាំរៀបពេលមកទឹកគឺជាឯងចាហើយជាពិសេសសក់ដែលចូលនៅកម្ដៅអីដូចខ្ញុំផ្ទាល់ខ្ញុំត្រូវចេញឡាយខ្ញុំត្រូវទៅជួបអតិថិជនអរគុណអូនអាកុងចាខ្ញុំត្រូវទៅជួបអតិថិជនខ្ញុំត្រូវទៅជួបភ្ញៀវខ្ញុំត្រូវទៅក្រុមហ៊ុនរបស់ខ្ញុំអញ្ចឹងខ្ញុំត្រូវស្អាតរហូតអញ្ចឹងខ្ញុំត្រូវធ្វើម៉ូតសក់រហូតអញ្ចឹងដល់ពេលដែលសក់យើងទទួលរងនៅកម្ដៅសក់យើងខូចចាហើយមនុស្សស្រីយើងម្នាក់មានក្តីសុបិនចាចង់ឲ្យចង់សក់នេះចាមានទម្ងន់ចង់ឲ្យចង់សក់នេះណាមានទម្ងន់ដល់គល់សក់គឺចង់នៅអ្វីដែលវាមិនអាចទៅរួចបើយល់ទេចង់នៅអ្វីដែលវាមិនអាចទៅរួចបើប៉ុន្តែអានេះវាអាចទៅរួចពេលបងឯងប្រើទៅសក់បងឯងមានទម្ងន់កលាស់ល្អមែនទែនហើយសក់គឺជាផ្នែកមួយនៃសម្រស់សក់គឺជាផ្នែកមួយនៃសម្រស់ពេលដែលបងឯងបានប្រើបងចាពេលបងឯងបានប្រើហើយសក់បងឯងស្អាតពេលបងឯងកលៀកឆ្វេងកលៀកស្ដាំធម្មតាពេលយើងកលៀកងាកឆ្វេងងាកស្ដាំតាក់សក់យើងកលាស់មើលទៅតាក់ទាញបើយើងងាកទៅដូចប្រាំងកង់អត់តាក់ទាញទេបងសម្លាញ់ចាហើយទឹកវាគឺបែបនេះទឹកវាពណ៌ខ្មៅនេះសួស្ដីបងធាវីបងចាអូនលក់នៅណានៅខ្មែរបងខ្មែរក៏ទិញបានថៃក៏ទិញបានកូរ៉េក៏ទិញបានបងក្រុមហ៊ុនមាននៅគ្រប់ប្រទេសបងកុំបារម្ភចាទឹកវាគឺខ្មៅនេះបងប្រើនៅពេលណានៅពេលដែលបងឯងងូតទឹកហើយបងឯងកក់សក់រួចហើយណាបើសក់យើងមិននៅសាមយើងជូតវាបងប្អូនយើងជូតវារៀងស្ងួតតិចទៅចារៀងស្ងួតតិចទៅហើយទៅចាំយើងលាបចាយើងលាបហើយចាំបងឯងផ្លុំលាបហើយចាំបងឯងផ្លុំពើព្រលឹងលាបហើយចាំបងឯងផ្លុំពើព្រលឹងសក់បងឯងកលាស់វឺណាសក់បងឯងកលាស់វឺបងសម្លាញ់ចាសក់ឯងកលាស់វឺហើយលក្ខណៈថា lock color ទៀតអីទៅ lock color នៅពេលដែលបងឯងអ្នកជាអ្នកលាបពណ៌សក់ចិត្តលាបពណ៌សក់បងឯងប្រើវាធ្វើឲ្យ color យើងជាប់បានយូរណាបងឯងប្រើវាហើយចាំបងឯងផ្លុំចាំបងឯងគៀបចាំបងឯងអីសក់បងអាចចេះខូចទេណាសក់បងអាចចេះខូចទេហាត់នេះសម្រាប់ចិត្តរបស់អូនគឺវា amazing ណាគឺវា amazing ណាស់ហើយក្លិនវិញអូយក្អូបណាស់បងប្អូនណាក្លិនក្អូបចុកក្បាលយើងតែម្ដងចាក្អូបសាហាវហ្មងជាពៅព្រលឹងសម្រាប់ចិត្តចាហើយថ្ងៃនេះលក់ឲ្យពៅតម្លៃពិសេសទៀតបងមួយដបរបស់វាបងសម្លាញ់តម្លៃវា18បងប្រាប់បាន2ទៅ3ខែណា2ទៅ3ខែថ្ងៃហ្នឹងពេលហ្នឹងជាការអរគុណដល់បងប្អូនដែលមើល live របស់ខ្ញុំឲ្យបងពិសេសមែនទែនលក់ជូនបងតម្លៃពិសេសត្រាក់លេខកូដឲ្យទាន់ខ្ញុំឲ្យបងតែ20នេះឯង3 10 $3 អរគុណអូនលក្ខសេចតាអរគុណអូន3 10 $3 3 10 $3 ទៅ3 10 $3 3 10 $3 មកដល់វា18ឡាបងទិញនៅក្នុងពេល live ថ្ងៃហ្នឹងណាមកថាបងនៅណាទេថៃខ្មែរក្រេបអាមេរិកលក់ជាការអរគុណបងលក់បង$3 $10 លេខកូដ A10 លេខកូដវា A10 ហើយសម្រាប់បងណាដែលមានអាជីពជាជាងសាឡនណាអ្នកនរបងឯងច្បាច់នេះដាក់ចុងសក់ដាក់លើចុងសក់ហើយចាំបងដាក់ទឹកថ្នាំអូនសក់ត្រង់ដាក់ចុងសក់ហើយចាំបងដាក់ទឹកថ្នាំលាបពណ៌សក់ភ្ញៀវរបស់បងអាចចេះខូចទេណាសក់របស់បងអាចចេះខូចទេសក់ភ្ញៀវរបស់បងគឺកលាស់ស្អាតតែម្ដងចាសក់ភ្ញៀវរបស់បងគឺកលាស់ស្អាតតែម្ដងបងសម្លាញ់គឺលក្ខណៈថាផលិតផលខ្ញុំប្រើមកនេះគឺសិតតែផលិតផលដែលខ្ញុំធ្វើឲ្យខ្ញុំប្រើខ្លួនឯងបងប្រើបាច់ទំនុកចិត្តមកដល់វា18ឡាហើយក្លិនក្អូបរបស់បងសម្លាញ់ហាត់មើលបងណាហាត់មើលបងស្អាតអរគ្នាហាត់មើលបងចាក្រអូបមែនទែនចាស្អាតណាស់អរគុណបើចាមកដល់វា18ឡាជាបាសក់ខូចសក់ជ្រុះសក់បែកចង់ធ្វើសក់បងមានទម្ងន់ការពារសក់បងពីកម្ដៅពីព្រះអាទិត្យកម្ដៅពីម៉ាស៊ីនផ្លុំម៉ាស៊ីនគៀបឬក៏យើងសាប់សក់សាប់អីហ្នឹងណាធម្មតាយើងទៅការសាប់សក់ស្បែកចឹងធ្វើសក់យើងខូចសាហាវណាបើចូលបងឯងប្រើនេះគឺ amazing ណាបងឯងប្រើនេះគឺ amazing បងចាសេវាគិតមិនបង$2បងសេវា$2នៅក្រុងក៏$តាមខែក៏$ដែរបងចាសេវាក្រុមហ៊ុនខ្ញុំគឺធូរថ្លៃបំផុតបងចាណាគឺជួយចេញបងពាក់កណ្ដាលតែប៉ុន្តែសម័យកូវីដនេះអ្នកដឹកអីវ៉ាន់ណាបងក៏យកតម្លៃថ្លៃទាំងអស់គេ
គេយកថ្លៃទាំងអស់ដោយសារអ្នកដឹកគេយកថ្លៃ15រៀល6រៀលប៉ុន្តែខ្ញុំអត់ទេយកពីភ្ញៀវតែ2ដុល្លារតែហើយសុខចិត្តថែមខ្វេះលុយខ្លួនឯងថែមបងអីវ៉ាន់ខ្ញុំមួយបងច្រើនតែ20បាត30បាតទេបងប៉ុន្តែខ្ញុំត្រូវការម៉ូយច្រើនខ្ញុំលក្ខណៈថាខ្ញុំក្រងចិត្តភ្ញៀវខ្ញុំហ្មងចាខ្ញុំអោបភ្ញៀវខ្ញុំទុកហ្មងសម័យអីក៏ដោយបងលេខកូដ A10 បងកុំតម្លាក់លេខទូរស័ព្ទអូនផេកអនចេនគាត់តម្លាក់លេខទូរស័ព្ទណាកុំតម្លាក់លេខទូរស័ព្ទបើព្រលឹងណាកុំតម្លាក់លេខទូរស័ព្ទអូនចាកុំតម្លាក់លេខទូរស័ព្ទបង3 10ដុល្លារឲ្យបងពិសេសហើយថៃខ្មែរការ៉េ5អាមេរិកបងទិញបានទាំងអស់ណាកុំតម្លាក់លេខទូរស័ព្ទបងយកបងខមមិនតលេខកូដបានហើយបងយកបងខមមិនតលេខកូដបងណា3 10ដុល្លារថៃខ្មែរការ៉េ5អាមេរិកបងទិញទាំងអស់ព្យាបាលសក់ខូចសក់ស្រួយសក់បៃចង់ពើព្រលឹងចាបងផលទៅថ្លៃ12ដុល្លារទេពើព្រលឹងសម្រាប់ចិត្តបងចាថ្លៃ12ដុល្លារបងមក10 18បងសរោមខេរ៉ាទីនបងដើររកទៅខេរ៉ាទីនតម្លៃដូចបងខ្ញុំអត់មានទេបងចាបងដើររកទៅខេរ៉ាទីនតម្លៃដូចបងខ្ញុំអត់មានទេពើព្រលឹងសម្រាប់ចិត្តរបស់អូនចាអត់មានទេឲ្យតែខេរ៉ាទីនសុទ្ធដូចរបស់ខ្ញុំចាឲ្យតែខេរ៉ាទីនសុទ្ធបត់ដូចរបស់ខ្ញុំបងអត់មានទេពើព្រលឹងបងប្រើទៅបងណាឆ្លាញ់សក់វែងបងឯងប្រើទៅថ្នមវាសក់វែងគឺសក់មួយដែលពិបាកក្នុងការថ្នាក់ថ្នមមកចឹងយើងត្រូវថ្នាក់ថ្នមវាមិនថាក្នុងកលៈទេសៈពេលណាក៏ដោយដែរហើយបងជាម្ចាស់ហាងសាឡនចង់ឲ្យបងឯងបើកចិត្តយករបស់ខ្ញុំទៅប្រើបងគឺល្អខ្ញុំហ៊ានតានីឲ្យក្នុងស្ថានៈបងរត់ដំណើរចចាយទេចង់ធ្វើដំណើរចចាយឆាតចុះពេកមកកូនចាចង់ធ្វើដំណើរចចាយឆាតចុះពេកអូនណាថៃខ្មែរការ៉េ5រៀលចុះមកទាំងអស់លក់ជាមួយក្រុមហ៊ុនម្ដងណាអូនសម្លាញ់បងរៀនអូនต้องរបៀបលក់របៀបរកស៊ីរបៀបបុកទីផ្សាររបៀបកាត់តរូបភាពរបៀបកាត់តវីដេអូរបៀបមើលផេកមើលអីបរិយាអូនមកកាផ្លេអេណាយើងមានគ្រូបង្រៀនត្រឹមត្រូវមានសាស្ត្រាចារ្យបរិយាអូនត្រឹមត្រូវយកចិត្តទុកដាក់អូនបើសិនជាកន្លែងណាឯងចូលមកអត់ទាន់បានមានអាណាគេបរិយាឬក៏មេធីមណាមួយអត់បរិយាអូនចឹងតាក់ទងមកបងព្រីមកខំតខ្លួនបងណាស្អាតណាស់ចាយអរគុណបងចាយក3 10អូន10ដុល្លារនៅស្វាយចាបងចាសរោមសក់នឹងប្រល្អណាស់មកអើយប្រាហើយសក់អត់មានជ្រុះទេតានីឲ្យបើព្យាបាលសក់ខូចសក់ជ្រុះសក់បៃចង់ណាព្យាបាលសក់ខូចសក់ជ្រុះសក់បៃចង់សក់អត់មានទម្ងន់សក់បងឯងអត់មានទម្ងន់ចាសក់បងឯងឆេះសក់បងឯងលក្ខណៈថាចង់លក្ខណៈថាបងឯងហាច់ដូចខ្ញុំហ៎បងខ្ញុំគឺជាមនុស្សដែលហាច់ទេបងចាសក់ខ្មៅអត់បានហ្មងចាសក់ខ្មៅអត់បានហ្មងតែខ្មៅបន្តិចហ្នឹងបងសម្លាញ់គឺត្រូវការក្រហមទៀតហើយគឺហាច់ស្បើមចាហាច់ស្បើមមកបងសម្លាញ់អញ្ចឹងដល់ពេលយើងលាបពណ៌ជារឿយសក់យើងខូចក្បាលយើងមានសារធាតុគីមីអញ្ចឹងយើងមិនមែនគិតតែបំផ្លាញវាបងនិយាយត្រូវមើលថែវាផងចាយើងត្រូវមើលថែវាផងអញ្ចឹងបងឯងកក់សក់ហើយអប់សក់ហើយអញ្ចឹងពេលបងឯងជូតវានៅសើមតិចតិចបងឯងច្បាច់វាមកមិនប្រេងណាសេរ៉ូមអាហារប៉ុនសក់ខេរ៉ាទីនណាបងឯងច្បាច់វាមកបងចាបងឯងច្បាច់វាហើយលាបណាច្បាច់វាហើយលាបមកពើប្រឡឹងចាច្បាច់វាហើយលាបខ្សែសក់យ៉ាងហើយចាំផ្លុំលក់អីចាយលក់គ្រប់យ៉ាង baby ចាណា3 10ដុល្លារបងមកដល់វា18ដុល្លារនេះជាការអរគុណដល់បងប្អូនដែលតបស្គាល់ខ្ញុំលើកទី1អ្នកណាគេដែលស្គាល់ខ្ញុំលើកទី1គេនេះជាការអរគុណបងទេណាហើយ lock color បានល្អមែនទែនបងត្រូវចាំថាពេលបងតកក់សក់នៅហាងត្រូវធ្វើសក់ញ៉ាំការអីផ្សេងៗយកអាហ្នឹងទៅណាយកណាកាយនិយាយណាអរគុណបងចាយកអាហ្នឹងទៅប្រឡឹងណាយកអាហ្នឹងទៅហើយយើងលាបវាហើយចាំយើងផ្លុំគៀបកលមូបដល់សក់យើងអត់ចេះខូចណាសក់យើងអត់ចេះខូចព្រោះអីវាការពារសក់យើងបានល្អមែនទែនពីកម្មរស្មីណា lock color យើងឲ្យ color សក់របស់យើងជាប់បានល្អទៀតអត់ស្លេកបងប្អូនដែលឃើញគេលាបពណ៌សក់ពណ៌ប្រផេះអីចឹងលេងមិនបានចោលចេញមកក្រហមតែទេអាហ្នឹងឯងសក់បាន lock color អានេះ lock color ល្អមែនទែនបងមកដល់18ដុល្លារថ្ងៃហ្នឹងលក់ជូនបង3 10ដុល្លារ3 10ដុល្លារ baby ណា3 10ដុល្លារ3 10ដុល្លារ baby សម្រាប់ចិត្តអូនចា3 10ដុល្លារ3 10ដុល្លារបងលេខកូដ A10 ចាលក់គ្រប់យ៉ាងមានលក់អីខ្លះបងពីក្បាលដល់ចុងជើងរបស់បងត្រូវការស្អាតកន្លែងណាបងឯងប្រាប់ខ្ញុំមកបោះដងកាបូបកាគ្រឿងសម្អាងគ្រឿងថែសាស្ត្រពីក្បាលដល់ចុងជើងណាគេមុខមុនជាប់អាចត្រូវខ្លួនស៊ីមុខដូចតែបាញ់មុខដូចតែទុកមិនកែបានទាំងអស់បងណាគេចង់ស្គមបងរៀបដូចត្បាល់កាត់បងចូលមកណាគេបីថាឃ្លៀសអុយសាសេះសាកោសាកបៃចោលមកឃ្លៀសសបងរខ្ញុំចាណាគេចាប់មកស្បែកខោខ្មៅដូចខ្ទីងខ្មៅដូចក្រាក់កាយឡើងបងនេះមកណាបងនេះមកបងស្វាញ់ខ្ញុំកាយបងឯងបានមកកាផ្លេអេចាជាប់នៅសាប្ដីបីជាប់នៅសាប្ដីធាក់បងមកឡើយនេះណាលក់ដំណាបងថៃខ្មែរការ៉េ5អាមេរិកអត់ទិញបានទាំងអស់ចាមួយឈុតប្រហែលដុល្លារបង3 10នឹង10ដុល្លារបើចា3 10ដុល្លារបងប្អូនកុំបាច់ទម្លាក់លេខទូរស័ព្ទឲ្យបងចា4 10បានអត់4 10ខ្ញុំដល់ស្រាត4 10ដល់ស្រាតឡាយបងឯងមើលឥឡូវហ្នឹងណា3 10ដុល្លារហ្នឹងខ្ញុំមានមកកាក់ម៉ាស៊ីនពីបងទេអត់មានបានមកកាក់ម៉ាស៊ីនពីបងទេបងណាគឺជាការអរគុណទេណាគឺជាការអរគុណដល់បងប្អូនដែលជួយមកចុច like ជួយ share ខ្ញុំតែប៉ុណ្ណោះណាត្រូវបានតែ2ថ្ងៃទេខ្ញុំប្លែកណាស់ខ្ញុំក្លិនវិញក៏អូបណាស់អរគុណកូនអរគុណចា3 10ដុល្លារបើព្រលឹង3 10ដុល្លារបើយកបើខមលីកូដអក្សរ A លេខ10ណាអក្សរ A លេខ10បងថ្លៃដឹកតែ2ដុល្លារបង25ខែក្រុងថ្លៃដឹក2ដុល្លារទៀតណាថ្លៃដឹក2ដុល្លារបងសម្លាញ់បញ្ជាក់ណាថ្លៃដឹក2ដុល្លារ25ខែក្រុងបងអាទើយកកណ្ដាស់ឲ្យអ៊ីតិចមើលកូនសុំក្រដាស់មួយមើល baby សំណប់ចិត្តអូខេ scrap
បង scrap យកធុងទឹកផងកូនលក់ដល់ថៃមែនបងខ្ញុំឡាយនេះឡាយពីប្រទេសថៃទៅក្រុមហ៊ុនខ្ញុំមាននៅថៃនៅខ្មែរនៅកូរ៉េអាមេរិកមានទាំងអស់មានបុគ្គលិកធ្វើការឲ្យបងឯងគ្រប់ពេលវេលាដឹកឲ្យបងឯងព្រុសណាទើដាក់ទឹកមកកូន scrap សាច់ឲ្យភ្ញៀវមើលមួយណាអេលេខ10បងថ្លៃដឹកតែ$2ទេបងអេលេខ10អេលេខ10ពើព្រលឹងណាអេលេខ10បងថ្លៃដឹកតែ$2ទេហានីសម្រាប់ចិត្តរបស់អូនថ្លៃដឹកតែ$ទេពើព្រលឹងសម្រាប់ចិត្តចាថ្លៃដឹក$ទេបងប្អូនចង់ធ្វើជាដំណាងចាយឆាចុះពេកណាវត្តខ្ញុំគឺផ្ដោតទៅលើគុណភាពតម្លៃសមរម្យបំផុតបងអ្នកចង់ធ្វើដំណាងចាយឆាចុះពេកណាគេចង់កាត់កញ្ចប់អីកញ្ចប់ VIP កញ្ចប់ធំអីបងឯងឆាតមកចាបងនៅថៃលក់អត់បងលុយបាត់មែនលុយបាត់$10ហ្នឹង320បងថ្លៃដឹកសាក់អំចបាតទៀតស្មើនឹង350ចាដឹកឲ្យវត្តឲ្យដល់ផ្ទះពឹបហ្មងបងចាខេត្តបញ្ជាស្រីសុកថ្មពូចាបងចាយកមួយបងយកបងខមលេខកូដបងស្រោមសក់ហ្នឹងបងឯង$3បងឯងយកបងខមលេខកូដ A លេខ10ណាA លេខ10បងសម្លាញ់ចា A លេខ10ហើយនេះសម្រាប់ចិត្តចាប្រើយូរអត់បងបានសក់បាត់ជ្រោះបងឯងប្រើគោជាមួយនឹងឈុតសាប៊ូកក់សក់ផងរត់តែ Amazing រត់តែ Amazing ហ្មងបងចាឥឡូវអូនឯងយកហ្នឹងសិនណាអ៊ីលក់សាប៊ូកក់សក់មុនចឹងឥឡូវលក់សាប៊ូកក់សក់បណ្ដោយឲ្យបងប្អូនទៅប្រើគូគ្នានេះសាប៊ូកក់សក់ Keratin បងម្សៅលាបមុខដាច់ស្តុកអូនសម្រាប់ណាសូមអធិស្ឋានអូនឯងដែររកទិញតាមដំណើរចាយបានដល់កូនណាដាច់ស្តុកហើយចាមកអ្នកណាគេដែលរងចាំសាប៊ូ Keratin អូនល្អម៉ែឪអាល្អណាល្អម៉ែឪអាល្អពើព្រលឹងសម្រាប់ចិត្តសាប៊ូ Keratin ជាបាសក់ Keratin ជាបាសក់ខូចសក់ស្រួយសក់បៃចុងសក់ជាប់សារធាតុគីមីអ្នកណាគេមានបញ្ហាសក់ជ្រុះដោយសារតែបងគិតច្រើនធ្វើការងារច្រើនក្តៅក្បាលជ្រុះសក់ណាជ្រុះសក់ឬក៏បងឯងណាជ្រុះដោយសារតែក្រោយសម្រាប់កូនអ្នកណាមានស្បែកក្បាលឡើងល្មមចាស្បែកក្បាលឡើងគេអ្នកណាគេដែលមានសក់មានបញ្ហាមួយឆ្នាំអត់ដោះសក់ដោះបានតែបន្តិចនេះដឹងមិនវានេះណាតែបងស្រឡាញ់សក់វែងស្រឡាញ់សក់ដោះក្រាស់បងឯងនេះអានេះវាជួយភាសាថៃគេហៅថារែងឲ្យសក់វែងលឿនរែងមានន័យថាបង្ខំឲ្យសក់យើងវែងលឿនចាបង្ខំឲ្យសក់យើងវែងលឿនណាពើសម្លាញ់ចាបង្ខំឲ្យសក់យើងវែងលឿនសាហាវហ្មងធម្មតាមានតែថាមគឺមួយឆ្នាំគឺដោះតែមួយចង្អាមទេមួយឆ្នាំគឺដោះតែមួយចង្អាមទេតែអានេះមួយឆ្នាំដោះបាន2ចង្អាមបងមួយឆ្នាំដោះបាន2ចង្អាមពើព្រលឹងស្របចិត្តព្យាបាលសក់ខូចសក់ជ្រុះសក់បៃចុងសក់មួយដោះក្រោះជាបាសក់អង្គសក់ដោះក្រាស់ខ្លាំងណាគេឆ្លាញ់សក់ខ្លែឲ្យកក់ទេអ្នកណាគេឆ្លាញ់សក់ខ្លែឲ្យកក់ទេបងឯងកក់ទៅអស់តែលុយណាអស់តែលុយដែលបងឯងត្រូវទៅកាត់សក់ទេណាស្ប៊ូ Keratin ស្អីទៅ Keratin បងអាចសេចមើលក្នុង Google ខ្ញុំប្រើប្រហែលជាល្អមែនបងអរគុណអូនយកទៅអូនស្អីទៅ Keratin បងសេចមើលក្នុង Google what is mean Keratin ណា what is mean Keratin Keratin គឺជាសារធាតុមួយយ៉ាងដែលត្រូវតម្រូវឲ្យអ្នកដែលប៉ះពាល់ជាមួយសារធាតុគីមីប៉ះពាល់ជាមួយសារធាតុគីមីគឺត្រូវតែកកបងអញ្ចឹងទេវាប៉ះពាល់ដល់សូត្រយើងថ្ងៃអនាគតហេតុអីខ្ញុំប្រើពាក្យអញ្ចឹងសក់ខ្មៅត្រូវជាក្រហមដោយសារអីសារធាតុគីមីសក់ជាកញ្ញាញ់ទៅជាត្រង់ដោយសារអីសារធាតុគីមីណាបងចាំអារម្មណ៍ពេលដែលបងឯងលាបពណ៌សក់បងចាំអារម្មណ៍ពេលដែលបងឯងអ៊ុតសក់ត្រង់បានទេអត់មានទឹកថ្នាំចូលភ្នែកទេអត់មានទឹកថ្នាំចូលភ្នែកទេបងប៉ុន្តែយើងមានអារម្មណ៍ថាកាហាយភ្នែកឈួរច្រមុះល្វីងពងកណាគេធ្លាប់អញ្ចឹងឯងបងប្អូនណាធ្លាប់ទេចាហើយសារធាតុគីមីនេះវាបិទរំរមរបស់យើងនៅពេលបិទរំរមហើយពើព្រលឹងវាអត់ជួយឲ្យសក់យើងដោះទេណាវាអត់ជួយឲ្យសក់យើងដោះទេពើព្រលឹងចាវាអត់ជួយឲ្យសក់យើងដោះទេ baby ណាវាអត់ជួយសក់យើងដោះទេដូច្នេះហើយយើងត្រូវការកកអានេះដើម្បីលាងសារធាតុទាំងអស់នឹងចេញសិនហើយសម្រាប់អូនណាដែលគាត់ចូលចិត្តតែហាងស្ប៉ាសក់អបសក់ណាអូនណាដែលចូលចិត្តតែហាងស្ប៉ាសក់អបសក់ពើព្រលឹងស្របចិត្តពេលដែលយើងទៅស្ប៉ាសក់អបសក់ឲ្យយើងដឹងទេថាម្ចាស់ហាងគេយកអីមកអបឲ្យយើងស្ប៉ាយើងខ្ញុំគឺជ្រាបជាម្ចាស់ហាងសាឡនពីមុនមកខ្ញុំប្រាប់បងឲ្យដឹងគេដាក់ Keratin នេះបងព្រោះសារធាតុ Keratin វាល្អបំផុតសម្រាប់សុខភាពសក់របស់យើងចុះបើយើងទិញ Keratin ទៅខ្លួនឯងហើយឲ្យគេកក់ឲ្យកប់ឲ្យมันចំណេញជាងហីបើយើងទៅអបនៅហាងម្ដងសិតតែ$8 $10 $15 ទៅ$35ចុះបើយើងទិញ Keratin ខ្លួនឯងតែកក់ឲ្យគេអបឲ្យទៅវាមិនល្អប៉ុណ្ណាណាតើវានឹងល្អប៉ុណ្ណាពើព្រលឹងយកអារម្មណ៍ខ្ញុំនិយាយទេណាតើវាល្អប៉ុណ្ណាពើព្រលឹងយកអារម្មណ៍ខ្ញុំនិយាយអត់ពើព្រលឹងណាបងប្រើទៅគឺ Amazing ណាបងប្រើទៅគឺ Amazing ណាសក់បងឯងគឺល្អណាស់ហើយក៏អូបមែនទែនហើយបើសក់ណាដែលគេហៅថាដាច់បងឯងអប់នេះទៅ3 4ដងបងលេងដាច់ហើយសក់បងឯងដោះក្រាស់ហ្មងបាត់គេបាត់ល្មមសក់បងឯងដោះក្រាស់ហ្មងបងចាជាពិសេសអំពូមីងណាដែលលាបស្កូវយើងធ្វើការខញីឲ្យជាប់ស្កូវត្រូវឲ្យបងត្រូវទៅកក់សាប៊ូ Keratin ហ្មងណាដោយឡែកKeratin តម្លៃ$18កក់ Keratin តម្លៃ18ស្ដាប់បន្តណាដល់ឡៃអប់ Keratin តម្លៃ18កក់ Keratin តម្លៃ18តែថ្ងៃហ្នឹងពេលហ្នឹងសម្រាប់ចិត្តលក់ច្បងតម្លៃពិសេសមែនទែនមួយឈុតហ្នឹងតម្លៃត្រឹមតែ$14បងមួយឈុតហ្នឹងត្រឹមតែ$14ខ្ញុំឲ្យបង10នាក់បងឯងយកទៅសាកប្រើណាខ្ញុំឲ្យបង10នាក់បងលេខកូដ A9
9លេខកូដ A9 ពើព្រលឹងណាលេខកូដ A9 ពើព្រលឹងលេខកូដ A9 លេខកូដ A9 ពើព្រលឹងសម្រាប់ចិត្តរបស់អូនណាលេខកូដ A9 លេខកូដ A9 បងប្រើទៅអត់ខុសចិត្តទេណាបងប្រើទៅអត់ខុសចិត្តទេបងលេខកូដ A9 លេខកូដ A9 បងចាណាបងប្រើយូរអត់បាត់ជ្រូខ្ញុំប្រើរៀងយូរដែរហើយបងតែនៅមានជ្រូណាបងអូនស្ដាប់បងណាទី1បើសិនជាសក់យើងនេះវាផុយហើយវាខូចពីស្រទាប់ខាងក្នុងណាអូនសាប៊ូកក់សក់ក្មេងអាយុ1ឆ្នាំប្រើបានទេប្រភេទខេរ៉ាទីនបងប្រើបានធម្មតាអត់មានសារធាតុកាត់ទេណាបងស្ដាប់ខ្ញុំឲ្យតន់ណាបើសិនជាសក់យើងខូចបើសិនជាយើងសក់យើងខូចខ្លាំងអានេះខ្ញុំជួបផ្ទាល់ណាសក់បងឯងខូចខ្លាំងឬក៏ផុយខ្លាំងផុយដោយសារតែយើងតលាពណ៌សក់ទៅយើងអត់មានចេតនាចង់ក្តាក់ highlight ទេប៉ុន្តែបងឯងទៅប៉ះកន្លែងតូបអីផ្សេងៗចឹងគេលួចដាក់អាថ្នាំកាត់សក់បងឯងថតលឺអីកាត់សក់ទៅលាយជាមួយទឹកថ្នាំរបស់យើងទៅវាធ្វើសក់យើងផុយពីក្នុងចាពេលផុយពីក្នុងប៉ះជាមួយនឹងសាប៊ូខេរ៉ាទីនលាងសារធាតុគីមីហើយបដោះសក់សាប៊ូនេះគឺបដោះសក់ឲ្យច្រើនចាខ្ញុំជួបនៅព័ត៌មានបែបនេះដែរអតិថិជនខ្ញុំដំបូងបងរស់អស់លេងរស់បដោដោះបដោរស់បដោដោះបដោវាគេហៅថាមកដោះអាថ្មីរស់ចាស់រហូតដល់សក់គាត់រឹងមាំតែបើណែចង់ឲ្យវារឹងមាំលឿនអូនឯងអប់វាជាមួយនឹងចាទឹកដោះគោអប់វាជាមួយនឹងទឹកដោះគោដូងណាទឹកដោះគោដូងប៉ុន្តែទឹកដោះគោដូងបងអត់តន់ចេញអូនប្រហែលជាអាទិត្យក្រោយអីបាត់បងចេញលក់ឲ្យចាជាធម្មតាអានេះ14ឡាបងមកឆ្លៃ14ឡាបងប្រើទៅខ្ញុំទៅញ៉ាំឲ្យល្អណាស់14ឡាបងបានអប់ខេរ៉ាទីន1បានកក់ខេរ៉ាទីន1ទៅដោះកោដងនឹងអាទិត្យក្រោយអីបានចេញជាធម្មតាបងប្អូនកក់សក់គឺយើងចាប់ផ្ដើមពុបយើងកក់ហ្មងយល់ទេបងប្អូនដាក់ទឹកកក់តែម្ដងហើយបានយើងដាក់ថ្នាំអត់ប៉ុន្តែទៅដោះកោដងនឹងទៀមទាបងប្អូនអប់មុនបងឯងសក់នេះបកសក់បងឯងស្អុយអញ្ចឹងបងឯងអប់ទៅដោះកោដងសិនអប់ទៅដោះកោដងរួចរាល់ហើយចាអប់ដោះកោដងរួចរាល់ហើយទុកវាផ្អាប់ចោល1ម៉ោង2ម៉ោងធ្វើការធម្មតាទៅ1ម៉ោង2ម៉ោងធ្វើការធម្មតាហើយចាំបងឯងកក់ហើយចាំអប់បងសក់បងឯងជាលឿនហ្មងណាឧទាហរណ៍ថារយៈពេល2អាទិត្យបានសក់បងឯងជាបើបងឯងអប់ទៅដោះកោដងណាសក់បងឯងជាលឿនបងមួយអាទិត្យគឺជាណាទៅដោះកោដងខ្ញុំទៅនិយាយឲ្យបងប្រើទៅគឺល្អមែនទេឥឡូវនេះកំពុងកក់ខ្លួនឯងជាប្រចាំដែរណាកក់ខ្លួនឯងជាប្រចាំដែរព្រោះខ្ញុំគឺជាកពូលមនុស្សដែលលាបពណ៌សក់រហូតណាហើយបងឯងចាំមើលសក់ខ្ញុំណាបងឯងចាំមើលសក់ខ្ញុំដោយខ្លួនឯងលេខកូដ A9 បង A9 បងមិន A09 ទេបង A9 ទៅដោះកោដងចាំប្រហែលជាអាទិត្យក្រោយឬក៏2អាទិត្យទៀតបានចេញលក់ណាតែក្រោយលើអាទិត្យទៀតបានចេញលក់បងទៅដោះកោដងគឺជារូបមន្តមួយអត់មានណាគេមានទេបងអត់មានណាគេមានទេជាភេទអប់មុនពេលកករបស់ខ្ញុំអប់មុនពេលកកអប់ហើយចាំកកហើយចាំអប់អានេះមួយសាទៀតសក់បងឯងគឺកលាស់វឺបងសាន់ស៊ីសុំខ្មាស់បងណាអ្នកដើរគេហៅថានេះសក់អ្នកឆ្នៃម៉ូដសក់អ្នកដែល highlight សក់អីហ្នឹងគឺសុំខ្មាស់យកមកឈុតបង A04 A9 តើអូន A9 ទៅដោះកោដងហ្នឹងបោកជាមួយប្រេងធម្មជាតិធ្វើសក់បងឯងរឹងមាំមែនទែនចាផ្លេចកូដ A9 កូនវ៉ារ៉ាន់ណាមិនមែន A04 ទេបើណាបងប្រើទៅអត់ខុសចិត្តទេបងសាប៊ូកក់សក់ខ្ញុំជាបាសក់ខូចសក់ជ្រុះសក់បាយចង់ជាបាសក់ដាច់សក់ដែលខូចដែលគេថាត្រូវការជួសជុលណាសក់ដែលផុយប្រព្រិចទេបើអូនស្រឡាញ់សក់វែងយីរួមទៅណាគេស្រឡាញ់សក់វែងស្រឡាញ់ដោះក្រាស់បងប្រើទៅអត់ខុសចិត្តទេស្អែកខ្ញុំតម្លាក់សក់ឲ្យបងមើលណាស្អែកខ្ញុំតម្លាក់សក់ឲ្យបងមើលណាដោយសារខ្ញុំអត់បានកក់សក់ទេស្អែកតម្លាក់សក់ឲ្យណាគេតាមដានខ្ញុំរាល់ថ្ងៃបងឯងដឹងអីមិនដែលឃើញស្គាល់រសជាតិម្ដងណាឃើញសក់វែងទេស្អែកខ្ញុំតម្លាក់សក់បងឯងមើលសក់ដោះវែងលឿនមែនទែនបងឯងមើលសក់ណាក៏ប៉ុន្តែសក់ខ្ញុំវែងលឿនណាស់ប៉ុន្តែដោយសារខ្ញុំកាត់ខ្ញុំស្រឡាញ់សក់វែងនេះប៉ុន្តែប្រហែលខ្ញុំត្រូវបង្ខំចិត្តទុកឲ្យវែងសិនដើម្បីអួតអ្នកទាំងអស់គ្នាណា$14ហ្មងបង$14អូនកូន32ចេញលេខបាត់ឯកូនលេខកូដ A9 បងហើយមួយវិញទៀតបងខេរ៉ាទីនណាអ្នកណាគេធ្លាប់ប្រើខេរ៉ាទីនណាបងប្អូនសម្រាប់ចិត្តចាអ្នកណាគេធ្លាប់ប្រើខេរ៉ាទីនណាទាំងពីរភេទបងឯងដឹងហើយខេរ៉ាទីនណាតម្លៃនេះគឺសមរម្យបំផុតតម្លៃនេះគឺសមរម្យបំផុតគុណភាពគឺលើសពីតម្លៃយើងកុំប្រើពាក្យថាតម្លៃយើងថោកគឺតម្លៃយើងគួរឲ្យស្រឡាញ់ណាតម្លៃយើងគួរឲ្យស្រឡាញ់ណាបងអើយ$14បានខេរ៉ាទីនឡងអប់មួយកក់មួយនេះណា$14បានកក់ខេរ៉ាទីនកក់មួយអប់មួយនេះបងឯងប្រើទៅបងឯងបើកចិត្តសាកប្រើទៅបងឯងនឹងជក់មាត់ទៅសារម្ដងដែរខ្លួនឯងហីណាបងឯងនឹងជាប់ស្នេហ៍ម្ដងដែរថាម្ដងដែរបានកុហកអីណាបងនឹងជាប់ស្នេហ៍ម្ដងដែរថាម្ដងដែរបានកុហកអីបងឯងប្រើទៅអត់ខុសចិត្តទេណា$14បងសក់បងឯងដោះក្រាស់ឲ្យគាត់ពេលយើងទៅកក់នៅហាងឲ្យគេកក់ឲ្យអប់ឲ្យទៅមិនបាច់ទៅអប់ម៉ាស៊ីនឲ្យអស់លុយទេបងចា$14បានកក់
មួយអត់មួយបងកក់មួយអត់មួយហើយសម័យនេះសម័យកូវីដសម័យរោគច្រើនមិនថាត្រឹមតែកូវីដអូនគឺរោគច្រើននៅក្នុងអាកាសអញ្ចឹងយើងត្រូវអាសាកក់សក់ណាកុំទុកសក់ដល់ប្អូនអ្នកទាំងអស់គ្នាសម័យកាលនេះសម័យកាលមេរោគកុំទុកសក់ឲ្យប្អូនណាកក់មួយថ្ងៃខាន់មួយថ្ងៃអាចទៅរួចបើកក់បានរាល់ថ្ងៃរត់តែល្អព្រោះអីមេរោគបើយើងបានចេញទៅក្រៅបើថាមានមេរោគក្នុងអាកាសហ្នឹងវាតង់ជាប់សក់យើងត្រូវតែកក់បងប្អូនដឹងច្បាស់ហើយថាតើបើយើងអត់ហូបមានហូបមិនក៏ដោយគឺយើងត្រូវតែកក់សក់យើងអាចទុកឲ្យស្អុយបានទេត្រូវបងប្អូនចាសក់ខ្ញុំកក់ជ្រុះច្រើនណាស់បងអណៃផងនេះកូនប្រានេះសិនណាអាទឹកក្រោយសក់ទៅដោះកោប្រេងដូងចាញ់អូនអាទឹកក្រោយទៅដោះកោប្រេងដូងចាញ់ណាកូនណាអាទឹកក្រោយទៅដោះកោប្រេងដូងចាញ់គឺបងនឹងយកមកចាហើយបើចេញលក់ឲ្យអណៃអស់ហើយចំកក់អានេះទៀតគឺឃើញផលលឿនសត្វណាគេសក់ផុយប្រេចទៅពេលដែលគាត់កក់ទៅគាត់ចង់ឃើញផលលឿនវាមិនងាយអញ្ចឹងទៅដោះកោប្រេងដូងជួយណាគឺជួយហ្មងឲ្យដោះវៃឲ្យសក់អណៃកលោះវឺអណៃគឺសក់កលោះហើយអូនទៅបីសក់ពួរក៏កលោះដែរលេខកូដ A9 បងចាបងសេវាផ្ញើក្រៅប្រទេសម៉ានប្រទេសអីគេអូនចាលេខកូដ A9 បងលេខកូដ A9 ថៃខ្មែរកូរ៉េប្រាក់អាមេរិកបងទិញបានទាំងអស់បងណាលេខកូដ A9 ហាន់នីសម្រាប់ចិត្តរបស់អូនណាហាន់នីសម្រាប់ចិត្តរបស់អូនលេខកូដ A9 ណាពើព្រលឹងសម្រាប់ចិត្តចាលេខកូដ A9 ចាអូខេអូនមកងានេះកូនបង6កន្លះអូខេឥឡូវបងប្អូនយទីស្រឡាញ់ទាំងអស់គ្នាឥឡូវយើងជួបគ្នាប៉ុណ្ណឹងសិនណាប្រហែលជាម៉ោង9ឬម៉ោង9កន្លះយើងជួបគ្នាម្ដងទៀតណាទាំងពីរផេកណាម៉ោងប្រហែលជា9ទៅ9កន្លះយើងជួបគ្នាម្ដងទៀតហាមបាត់ទៅណាចាប្រទេសចិន1គីឡូ$22អូនចា$22ណាដាក់ទៅខាងប្រទេសចិនណាពើព្រលឹងសម្រាប់ចិត្តចាសុភ័ក្រពៅណាអញ្ចឹងបងប្អូនចាំណាម៉ោង9ឬម៉ោង9កន្លះយើងជួបគ្នាម្ដងទៀតអូខេណាបង A9 ចាបងខ្ញុំនៅបរិយមេកុងរ៉ូយ៉ាល់ចាអូនចាណាអូខេណាចាំឲ្យអូនគាត់ទាញចូលក្នុង page ឲ្យអូនខ្លាចដាក់ទៅពីឡាអូនគេតបឥឡូវបងសុំពេលឲ្យ admin របស់បងតប page អូនមួយ page សិនតបអ្នកទាំងអស់គ្នា page សិនណាអូនណាអូខេអរគុណច្រើនកុំភ្លេចណាជួយ like page ទៅគេហើយអរគុណ